ខ្ញុំជឿជាក់ថាបងស្រីបងប្អូនបងប្អូនកូនក្មួយទាំងអស់ចាចូលចិត្តស្ដាប់នាងខ្ញុំហ្នឹងចាជឿជាក់ថាមិនមែនគាត់ចូលចិត្តនាងខ្ញុំទេចាគាត់ចូលចិត្តអ្វីដែលនាងខ្ញុំបង្ហាញទៅគាត់ចាគាត់ចូលចិត្តខ្មែរយើងភាសាមួយគេហៅថាមនុស្សស្មោះត្រង់ពាក្យថាមនុស្សស្មោះត្រង់គឺមនុស្សអត់ចេះបោកគេចាយើងនិយាយភាសាមនុស្សស្មោះត្រង់វាអ្នកណាក៏ចេះនិយាយដែរប៉ុន្តែចម្លើយពិតគឺមនុស្សអត់ចេះបោកគេចាអានឹងតើជាចម្លើយអញ្ចឹងបានខ្ញុំរៀនឆាប់ចេះដោយសារតែខ្ញុំរៀនដូចខ្ញុំនិយាយចឹងខ្ញុំមើលឥឡូវខ្ញុំធ្លាយដល់ក្រោមចាគឺខ្ញុំឆាប់យកឡើងកន្លែងហ្នឹងចាអូខេចំសុំចូលសាច់រឿងកុំខាតពេលណាចាខ្ញុំក៏ចង់ឲ្យបងប្អូនជួយแชร์ដែរពីព្រោះហេតុអីចាយើងត្រូវការឲ្យជួនជាតិខ្មែរទាំងអស់ចាមានចំណេះចេះដឹងទាំងអស់ចានឹងខ្ញុំលំបាកប៉ុណ្ណាក៏ខ្ញុំមិនត្អូញដែរចាសំខាន់គឺខ្ញុំចង់ឲ្យជួនជាតិខ្មែរមានចំណេះចេះដឹងចាឥឡូវចូលសាច់រឿងទៅណាកបាច់ខាតពេលចាខែ10ថ្ងៃទី23 2019កិច្ចព្រមព្រៀងទីក្រុងប៉ារីចាថ្ងៃនេះប្រហែលជាសំខាន់តិចខ្ញុំចង់សូត្រឲ្យបានច្រើនបន្តិចចាប៉ុន្តែបងប្អូនយល់ថាការសូត្ររបស់នាងខ្ញុំចាគឺមិនមែនជាការសូត្រធម្មតាទេចាគឺជាគន្លឹះចាពីព្រោះនាងខ្ញុំអត់ចូលចិត្តនិយាយពីបោះឈឺនិយាយពីមនុស្សមានជំងឺចាខ្ញុំអត់ចូលចិត្តទេខ្ញុំចូលចិត្តរឿងដុកទ័រមកព្យាបាលចាបើខ្ញុំមិនដាច់ដុកទ័រមកព្យាបាលខ្ញុំអត់ដឹងមើលយ៉ាងម៉េចចាខ្ញុំមិនមែនដុកទ័រទេអញ្ចឹងបានអ្វីដែលខ្ញុំនិយាយរាល់ថ្ងៃគឺខ្ញុំទៅហៅដុកទ័រមកព្យាបាលដែលខ្ញុំប្រាប់បងប្អូនដែលខ្ញុំរៀនពីសាស្ត្រាចារ្យជាច្រើនចាខ្ញុំអត់ចេះព្យាបាលដែរខ្ញុំចេះតែទៅរកដុកទ័រមកព្យាបាលចាអញ្ចឹងបានពេលខ្លះខ្ញុំចង់គ្រាន់តែថាមនុស្សយើងមានភាពឆ្លាតចាដុកទ័រក៏បង្រៀនយើងនោះយើងវាលឿនចាខ្ញុំមានអាញៀនកន្លែងនឹងមួយលឿនចារៀនលឿននយោបាយអ្នកពូកែវោហាពូកែនិយាយល្អឬក៏ពូកែបោកនិយាយត្រូវនិយាយត្រូវកន្លែងនេះបើវិសិទ្ធបកស្រាយត្រូវចាបើយើងគ្មានចំណុចនិយាយទេចាកុំតដខ្ចោលថាខ្ញុំជាអ្នកនយោបាយវាអត់ត្រូវយើងអាចធ្វើជាជំនួយការណាមិនមែនថាយើងមិនអាចធ្វើអ្នកនយោបាយបានយើងជាមនុស្សអន់ទេចាយើងមានការងារច្រើនណាស់ក្នុងមានន័យថាការបម្រើសង្គមការបម្រើប្រទេសជាតិហ្នឹងមានជំនួយការមានជំនាញមានអ្វីៗទាំងអស់ប៉ុន្តែពាក្យថាអ្នកនយោបាយមានន័យថាអ្នកដឹកនាំប្រទេសអ្នកដឹកនាំប្រទេសតើតើមានវោហារស័ព្ទដោយចាតើគ្រូខាងមេរៀនផ្សេងគ្រូខាងម៉ាត់ផ្សេងចាប៉ុន្តែគ្រូទាំងនោះមិនមែនអត់ចេះនិយាយទេសោះចេះនិយាយដល់ចេះនិយាយធ្វើឲ្យអត់ចាញ់ទេចាពួកបញ្យលសិស្សអត់ចេះផងចាហ្នឹងមិនខុសពីគ្រូទេចាចាអ្នកនយោបាយខុសពីគ្រូបង្រៀនទេប៉ុន្តែអ្នកនយោបាយខុសពីគ្រូបង្រៀនតិចចាអ្នកនយោបាយបើនិយាយចំគឺហៅអ្នក business ចាចិត្តហ៊ានដឹងលឿនចាហ៊ានសម្រេចចិត្តចាគ្រូបង្រៀនគាត់សូវហ៊ានអ្នកកន្លែងហ្នឹងអញ្ចឹងអត់សូវត្រូវប្រមាណទេចាអ្នកនយោបាយបកកែបំផុតគឺអ្នក business ចាអ្នក business បានអ្នកនយោបាយបកកែចាអូខេចូលសាច់រឿងបរើកុំខាត់ពេកខ្ញុំជឿជាក់ថាបងអូនចង់ស្រាប់ហើយថ្ងៃនេះចារៀនបោកអវិជ្ជារៀនប្រកបជាចេះដឹងច្រើនណាបងអូនរៀនអីរៀនបោកអវិជ្ជាមែនទេអូខេខំសរសេរខ្មែរចង់បែកភ្នែកវាលីបងវាលីលើកមុនក៏សេតអង់គ្លេសអូឥឡូវសេខ្មែររលរលងថាសេខុសទេអាសេត្រូវទេឥឡូវចាសុំសរសើរបងវាលីគាត់នៅអាមេរិកគាត់បោធំ5ឆ្នាំ6ឆ្នាំគាត់មានបានរៀនខ្មែរឥឡូវគាត់សេបានគាត់ថាអាសេចង់បែកភ្នែកអើបងវាលីពូកែហ្មងបើកែមកចាឥឡូវចូលសាច់រឿងណាចាបងប្អូនបានแชร์ច្រើនខ្ញុំចូលសាច់រឿងឡើងខែ10ថ្ងៃទី23 2019នៅកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចាកិច្ចព្រមព្រៀងទីក្រុងប៉ារី23ដុល្លារខួបទី28ចាបងប្អូនយល់ហើយខ្ញុំមិនដាក់វិញណាចាបាក់វងកញ្ចក់អូទាមុនសានត្រូវតែទទួលតោសតាមច្បាប់នៃកិច្ចព្រមព្រៀងទីក្រុងប៉ារីចាមួយម៉ាត់នេះបងប្អូនក៏យល់ដែរប៉ុន្តែបកស្រាយបន្តទៀតចាបើបងប្អូនមកស្ដាប់តែប៉ុណ្្នឹងបាច់មកទេចាមែនទេបងប្អូនយល់ពីនាងខ្ញុំចាបិទវងកញ្ចក់វិញណាចាពាក្យថាកិច្ចព្រមព្រៀងមានន័យថាអ្នកណាធ្វើតោសអ្នកណាធ្វើខុសត្រូវទទួលតោសមានន័យថាប្រទេសមានច្បាប់ចាកណាគេនិយាយពីច្បាប់អ្នកណាធ្វើខុសអត់អាចលើកលែងបានទេចាឲ្យច្បាស់អញ្ចឹងប្រទេសមានច្បាប់តាមបើប្រទេសអត់មានច្បាប់ខ្ញុំអត់ដឹងដែរចាអញ្ចឹងបើយើងនិយាយពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសបានន័យថាប្រទេសយើងគេហៅថាដំណើរការដោយច្បាប់គឺយកច្បាប់ជាធំចាដោយអាមេរិកាំងគេយកច្បាប់ជាធំចាស្អីក៏ច្បាប់ដែរចាមានន័យថាលទ្ធិប្រជាធិបតេយ្យរបស់គេបាន
bạn ấy kể bạn ở sài mà đo thưa mà đo chấp bắp dân chấp bắp nắng cứ ở sài lật thịt bị chia tập tay nè chào được dân dân rất thầm mà nói ở sài chấp bắp ở sài lật thịt bị chia tập tay lật thịt bị chia tập tay ở sài mà phải bay tới là dân mà phải bay tới là cứ chỉ chấp bắp dân bên này nào thưa có miền này miền to chào tay bờ sân chỉ mình chọn là miền to chào kê miền môi cái nào cam cá ở chú commission chào trong trong rìa rập ở lại đi chấp đam được không làm bây giờ chân chết khai chọc chanh bảo kê hay chân chết khai nâng bàn sức đầy sốc tầng ngọt khí nìa xa khi nhóm này dì ní mình mến xa rạp tài sân khu chết bà chìa chôn dưỡng cư tăng cái nạp bạp chìa chôn chà ở cái lên nhóm xa an mà đoàn tía tắc chôn chưa chạp bằng ôn tầng ngọt khí nì bà có chìa chồng trẻ nè mình tè này chà bì bà khi nhóm cư chìa nẹ tài đọc tơ mập chìa bà chà ok ok bà bàn gạch lăng ơ cư chơi vần ta bà hai xa rù xa xe nè vần ta gạch lăng này ơ tớ cư chìa vần ta thỏa mắt đá tê chà mình men vần ta bình nhớ bánh nhóm kết tập tăng bị bẹo viện bàn buôn trăm thang ấy à bê đẹp cái nhóm tờ mơ Facebook xem xét nhóm mà xa được việc viết xuống phần hệ chiến vì bố bài cho nhóm lại ở tệ vần ta tớ được ở miền ấy protection chà tệ thiệt bất cái nhóm mình mà nhớ với chà cứ phần hệ nhóm nơi mơ bàn chà cái nhóm trang cá bia phần hệ chà ok cách bình tĩnh thì các ông bà rì mà phải bày tờ lá khúc lực tìm mà phải bầm bầy bà quân cho rõ bọc ổn tiêm hôn sáng trong tay tờ tù tốt tạm cho bọc này cách bình tĩnh thì các ông bà rì chà mà mạnh đi bọc bà chỉ vô lên á chà để chết mặc trong trang vệ nhảy bật quân cho bộ rạc cảm chí cư chỉ cho bọc này cách bình tĩnh thì các ông bà rì mình ác chắp rư cùng riêng tam tay ẩm bơ chật chà vô lên á chà bộ rạc cảm chí cư chỉ cho bọc này cách bình tĩnh thì các ông bà rì cách bình tĩnh thì các ông bà rì cư chỉ cho bọc bộ rạc cảm chí cư chỉ cho bọc xem anh này gì hay, cái này cái này gì riêng cái prom riêng từ công Paris, cái này gì riêng mà phải bày tờ lá, cho cái hai cắt, ai thắc cái prom riêng riêng mà phải bày tờ lá, cái này cái này gì riêng mà phải bày tờ lá, cái này gì bị riêng lật thịt bị chia tập tay, cái này cái này gì riêng lật thịt bị chia tập tay, cái chấp đam bằng cá rót tham mà nổi, chẳng ban này thà như mày, ban này thà lật thịt bị chia tập tay cái ở ẩm nai bồ rót, chẳng ẩm nai bồ rót nắng cứ chỉ cho bạc. Nè, ông nói bố rất chí cho bạp. Nè, bố tình ngày này chọn đằng lưu càng hạ khăn. Chà, ok, lỡ nhóm xong xong rãi tụng ơn ơn tích xong dưng cho thay video thì tích tuổi nhá. Chà, bắn tích tiếp rồi chí bố rất thư chí tôi là ca cắt tốt chân bạch cả trăm trời. Chà, à cái này này, đặc nhóm chọn đằng ngày nâng. Chà, bố ơn phải chí chọn đằng ngày nâng. Chà, bí bố cả nà mùi thương ngày tới mùi thương ngày. Vì chí chân mò sạp cứ chọn bắn cũng lưu. Chà, cái hai thà rộp lơ từ đào từ mục. Chà lấy cho sạch rương ngồi chắc nhóm xôm này gì sạch rương cách bồng bình thì còn bà rì xa tất ngại ní chương trình khai chung bình bị phục lộ xa mà nơi cổng tầm mình tha nơi cổng tầm qua Facebook xa xong bây tờ nơi sọc khai cả quạt bàn riêng chồng xa thuyết bất kể đó quạt hai chồng plớ xa kể ta sẽ hãy ấy xa cứ gót nơi tệp kẹp chi nhiên thuở bàn hãy bọn con kể chỗ lại xa cách bồng bình thì còn bà rì thích ngày muốn nơi xa ra đảm rích cứ mình trâm tài khuôp rùm lắc khuôp đê cứ gái ta bao chí kỳ nạc cảm ạc bật sử dụng mà này căng lắm cứ bao chí kỳ nạc cảm ạc xa cứ bao cháu cứ hai cục bà chia chân khmai cục ạc prom cục bạc chả cục ong ca cục nâng nê ca xa cứ cho rùm thường ọ xa cứ bà rốc khúc mà phay lần tìm mà phay bẩm bấy này cách bồng bình tì cọng bà rì hai nơi sọ khmai xa cứ sàn tuôn ảm rì căng có kê bà rốc đài chà cứ cách bồng bình tì cọng bà rì nà chà nơi ô xử lý có kê thơ bà chia chân khmai nơi ô xử lý có thơ bà chia chân khmai được nâu nơi bà tẹp xem xem tí đó bông ôn mơ khơn trà nế chân bà này ta rọt ngay ní chà bà phay bây tà lá nó vì nơi khổng mốt vì nơi khổng chất vì nơi khổng bẻ đông vì nơi khổng phùa quả chà anh chân ngay bà chân bạch cao bạch khát chà cà nà cách bồng bình vì nơi khổng khmai vì nơi khổng bà khmai vì nơi khổng bẻ đông khmai chân bạch cao bạch khát hai đời mặc chung thả khát chà chân bạch cao có đăng chân bà nà có mình ác cùng riêng chà bồ rọt khmai tê vì bồ rọt khmai cứ chì ảnh nì chà cách bồng bình nâng kê mình này gầm ấy mình này thả ẩm nát kê áo tơ bồ rọt mình rất trở rơ nẹ đặc nương trở áo ấy ấy kê tờ lọc mà bồ rọt vĩnh đào chấp áp cà phía bồ rọt nâng tơ kê hai thả cách bồng bình tì cọng bà rì cách bồng bình tì cọng bà rì chà mình này thả nhầm ấy chà mình này thả cổ rụp xoăn tè phiếp bình chấp cáp bánh cà phía tật đấy chà rốt đây tì tầng ớ chà để bán cắt áo tơ chôn bỏ rớt đấy chà môn cách bồng bình nâng chà trời tay ta chặt tục chìa màu khẹt dân cách bồng bình nâng mình này thả cà phía tật đấy cà phía có cà phía đàn xa một hãy mình trâm tập bằng nâng tế chà khmai cục rục đập vào mùi liền nhé chà dân miền sách
កតបកិច្ចក្នុងការការពារអធិបតេយ្យភាពរបស់យើងអធិបតេយ្យជាតិរបស់យើងចាមានន័យថាការពារទឹកដីពីព្រោះយើងមានអានេះអញ្ចឹងបានន័យថា23ដុល្លារហ្នឹងខ្មែរមានអំណាចខ្ញុំមានអំណាចបងប្អូនមើលមកកិច្ចឡើងតែខ្លាហានកិច្ចឡើងមិនមែនខ្លាហានទេគឺកិច្ចឡើងមានអានេះចាបងប្អូនតាអូកិច្ចឡើងមួយនេះខ្លាហានមែនទែនចាល្បីទៅដល់ពិភពលោកគេតែងមកប្រាប់ខ្ញុំចាមិនតាននៅបារាំងនៅអូស្ត្រាលីនៅគ្រប់ប្រទេសក៏ថាកិច្ចឡើងខ្លាហានមិនមែនកិច្ចឡើងខ្លាហានទេគឺកិច្ចឡើងមានច្បាប់ការពីចាកិច្ចច្បាប់ហ្នឹងគឺការពីកិច្ចឡើងអញ្ចឹងកិច្ចឡើងមិនខ្លាចនិយាយមិនខ្លាចថាមិនខ្លាចបញ្ចេញយោបល់មិនខ្លាចនិយាយការពិតទេពីព្រោះកិច្ចឡើងមានកិច្ចព្រមព្រៀងចាកិច្ចឡើងដឹងច្បាប់ចាឆ្នាំ91គឺកិច្ចព្រមព្រៀងហ្នឹងបានការពីកិច្ចឡើងរួចហើយអញ្ចឹងមិនមានអ្នកណាគេចាប់កិច្ចឡើងទេប៉ុន្តែរបស់ប៊ុនសានចាប់ចាបងប្អូនគេយល់ហើយរបស់ប៊ុនសានកំថាឡាយចាប់ប្រជាជនសម័យគណៈបកសង្គ្រោះជាធម្មបញ្ញៈក៏គាត់រំលាយចោលដែរចាគាត់មិនអាចដើរតាមកិច្ចព្រមព្រៀងទេបោះឆ្នាំ30ឆ្នាំ93ក៏អត់មានគោរពកិច្ចព្រមព្រៀងទីក្រុងប៉ារីក៏អត់មានគោរពធរធម្មនុញ្ញទេគាត់ចាញ់ឆ្នោតគាត់ឡាំប៉ាគាត់យក4ខេត្តគាត់ភ្ជង់សម្ដេចតាចាតើនៅកន្លែងណាដែលគាត់គោរពអញ្ចឹងបានន័យថារបស់ប៊ុនសែននេះចាគឺអ្នកតោចាពីប្រកិច្ចព្រមព្រៀងមានសិទ្ធកាត់តោមនុស្សដែលមិនគោរពច្បាប់ចានេះកិច្ចព្រមព្រៀងនេះមានសិទ្ធកាត់តោមនុស្សដែលមិនគោរពច្បាប់ហ៎ឥឡូវចូលដឹងណាចាបន្តិចទៀតដូចខ្ញុំនិយាយចឹងលោកណាបងស្រីខ្ញុំគាំទ្រចាខ្ញុំសូមជម្រាបទៅដល់បងប្អូនជនជាតិខ្មែរទាំងអស់9មិថុនាបងប្អូនត្រូវតែងើបទាំងអស់គ្នាចាពលរដ្ឋខ្មែរត្រូវតែងើបទាំងអស់គ្នាពីព្រោះហេតុអីពលរដ្ឋខ្មែរមានច្បាប់ការពារបងប្អូនចាពលរដ្ឋខ្មែរមានកិច្ចព្រមព្រៀងហ្នឹងបើបងប្អូនមិនជឿទេនេះខ្ញុំចង់ឲ្យបងប្អូនចាកុបពីទាំងអស់ហើយចាមិនបាច់យកអាលើទេចាយកតែត្រឹមខាងក្រៅបានហើយនៅយកទាំងអស់ក៏បានដែរប៉ុន្តែកន្លែងខ្លះយើងបោះចោលទៅមានអាលេខកែអត្រាស្អីស្អីហ៎ចាបងប្អូនយកត្រឹមកិច្ចព្រមព្រៀងទីក្រុងប៉ារីអញ្ចឹងណាចាមានទង់ជាតិមានអីអញ្ចឹងអញ្ចឹងបងប្អូនថ្ងៃ6ឆ្កាចាបងប្អូនងើបកាន់អានេះខ្ញុំរកឃើញកលឺមួយហើយចាពីព្រោះអានេះមានទង់ជាតិទាំងអស់មានទង់ជាតិអង់គ្លេសមានទង់ជាតិអាមេរិកមានទង់ជាតិអូស្ត្រាលីមានទង់ជាតិបារាំងមានទង់ជាតិកាណាដាមានទង់ជាតិចិនចាមានទង់ជាតិជប៉ុនអញ្ចឹងខ្ញុំមានកំណត់មួយចាខ្ញុំមានកំណត់មួយថ្ងៃនេះសិនណាចាំខ្ញុំនិយាយបន្តចាសូមបងប្អូនខ្មែរទាំងអស់ចាចាំខ្ញុំថតឲ្យចាខ្ញុំថតខ្ញុំផុសឲ្យចាសូមបងប្អូនខ្មែរទាំងអស់ចា9ឫឆ្កាបងប្អូនកាន់ច្បាប់ពេលណាបងប្អូនចាំច្បាប់នឹងអ្នកណាក៏ហ៊ានធ្វើអីបងប្អូនណាចាកងទ័ពទាំងអស់ចាយុទ្ធជនខ្មែរទាំងអស់កងប៉ូលីសខ្មែរទាំងអស់ចាមេត្តាដោះកៅចោលហើយកាន់កណ្ដាស់មួយនឹងពេលនឹងចាគឺអត់មានអ្នកណាធ្វើអីយើងបានទេចាកាន់ដៃចំខ្លួនចាបើមិនកាន់អញ្ចឹងទេបងប្អូនណាមានន័យថាមានកណ្ដាស់មួយអញ្ចឹងចាបងប្អូនអាចបោះពុំចូលកសែងអញ្ចឹងបងប្អូនចងក៏បានដែរបងប្អូនធ្វើម៉េចក៏បានដែរខ្ញុំចង់ឲ្យបងប្អូនស្វីនេះចាកណ្ដាស់បងប្អូនស្វីនេះអត់មានណាចាប់ទេចាខ្ញុំតែមរកឃើញកំណត់នឹងមួយដល់ល្អចាបន្តមកទេបងប្អូនអាយអសេសតូចតូចចាបងប្អូនអាចទៀមទាដល់លេខលោកកឹមស្ការទៀមទាឲ្យដល់លេខលោកសំអ្នកតោនយោបាយទាំងអស់ចាបងប្អូនឲ្យទៀមទាអីអីអ្វីដែលបងប្អូនពេញចិត្តបងប្អូនស្រែកថាសេជាអង់គ្លេសក៏បាន give a freedom ចាយើងត្រូវការសេរីភាពចាពីព្រោះកិច្ចព្រមព្រៀងនេះគេប្រកុលសេរីភាពអំណាចពលរដ្ឋមកឲ្យយើងអញ្ចឹងអ្វីដែលយើងត្រូវការខ្ញុំចង់ឲ្យបងប្អូនកុបពីអានេះចាបងប្អូនយល់ណាស្រុកខ្មែរបងប្អូនជុំវិញទាំងអកទឹកដីខ្មែរទាំងអស់មិនថាអ្នកទៅស្រុកខ្មែរមែនមិនថាអ្នកមកពីស្រុកថៃមិនថាអ្នកមកពីអាមេរិកអីទេចាបើបងប្អូនកាន់អានេះអត់មានណាធ្វើអីទេខ្ញុំរកឃើញហើយចាមានតែផ្លូវមួយហ្នឹងឯងចាអញ្ចឹងមកគេថាមនុស្សយើងឲ្យគិតតែគិតទៅវាចេញតែអត់គិតវាអត់ចេញចាមកគេថាឲ្យតែរៀនពីអាអ្នកគិតរៀនពីអាអ្នកគិតបើវាចេញចារៀនពីអាអ្នកគិតបានចេញសុំញ៉ាំទឹកមួយហត់បាទម្នាក់មួយនេះអត់ចេះខ្មាស់គេមនុស្សឡើង76រៀលអ្នក600អ្នកមកជេរគេមកគេមកអាយអញ្ចឹងចាអួយអាណិតតាកុំចាគាំទ្រនិយាយពីច្បាប់ចាឥឡូវខ្ញុំសូមឲ្យបងប្អូនទាំងនេះបញ្ចប់សំយើងចូលសាច់ឬគ្នាខ្ញុំកេងឡាងសូមអំពាវនាវឲ្យជនជាតិខ្មែរទាំងអស់9មិថុនាចាសូមបងប្អូនកុំភ្លេចកាន់កិច្ចព្រមព្រៀងទីក្រុងប៉ារីសបើបងប្អូនចង់បានគេហៅថាការពារខ្លួនឯងផ្ទាល់ចាមិនថាបងប្អូនជាបកណាជាក្រុមណាជាអង្គការណាទេបើបងប្អូនចង់ចូលរួមទាមទារសិទ្ធិសេរីភាពរបស់ខ្លួនចង់ចូលរួមដើម្បីឲ្យកូនចៅរបស់យើងមានច្បាប់ការពារនៅពេលដែលយើងស្លាប់ទៅចាចង់ចូលរួមដើម្បីទាមទារការពារទាមទារកោះត្រល់ទាមទារដែនសមុទ្រទាមទារអ្វីៗពីព្រោះអានេះ
គេមិនឲ្យកាត់កោះត្រល់ទៅឲ្យយួនទេគេមិនឲ្យកាត់ដែនសមុទ្រទៅឲ្យយួនទេគេមិនឲ្យរំកិលព្រំដែនទេហើយគេក៏មិនឲ្យជនជាតិបរទេសចាស់ចូលប្រទេសយើងច្រើនម្លឹងម្លឹងដែរអញ្ចឹងសំខាន់សំខាន់នេះអានេះគឺជាកលែងការពារបងប្អូនបងប្អូនកាន់នឹងហើយដាច់ខាតហ្មងចាស់ដាច់ខាតកាន់ឲ្យប៉ះហេអញ្ចឹងនាងខ្ញុំមានកំណត់មួយថ្ងៃ9មិថុនាងើបត្រូវតែកាន់អានឹងដូចគ្នាកាន់អានឹងដូចគ្នាចាប់ហើយនេះបងប្អូនជនប្រាច់កាយហ៊ានធ្វើអីទេជនប្រាច់កានឹងចាប់តោះចាប់តោះពីព្រោះអានឹងមានន័យថាបងប្អូនជាអ្នកកាន់នោះបងប្អូនគឺជាអំណាចនៃច្បាប់បងប្អូនគឺជាអំណាចដែលកិច្ចព្រមព្រៀងគេឲ្យទៅបងប្អូនអញ្ចឹងបងប្អូនមានសិទ្ធកាត់តោះជនប្រាច់កាមួយណាអញ្ចឹងជនប្រាច់កាខ្លាចអានេះបើយើងដឹងជនប្រាច់កាខ្លាចអាណាយើងត្រូវកាន់អានឹងនេះមនុស្សយើងគេចង់ចាយើងមើលខ្មោចខ្មោចខ្លាចអីចាខ្មោចខ្លាចអីកាន់អានឹងចាខ្លាចខ្មោចលងបងប្អូនមើលខ្មាច់ខ្លាច់ខ្មោចខ្លួនចាដល់អញ្ចឹងគេកាន់អីខ្លាច់ខ្មោចលងខ្ញុំមិនដឹងតែកាត់កាន់អីថ្ងៃមុនភ្លេចចាអញ្ចឹងតាសែនខ្លាច់អានេះជន់ប្រការខ្លាច់អានេះចាអុយកំណត់ល្អមែនចាកំណត់ល្អមែនឆ្លាតមែនរៀនយូរទៅម៉ែឆ្លាតហ្មងចែនិយាយអីគេឲ្យកូនក្បែរដឹងច្បាស់អើលយម៉ែលយហ្មងនេះលយម៉ែលយហ្មងកាន់អានឹងបាន1000ដុល្លារកាន់អានឹងកូនរៀនចប់បាក់ដុកទៅរៀនមហាអាមេរិកកាំងនេះអុយអត់មានរើសទេច្រើនពេករាមួយនេះអេសម័យឡើងគេចូលចិត្តរាមួយនេះជាងគេចាសម័យមុនរាមួយនេះសម័យនេះរាមួយនេះអេតាមកាលាទេអាប់ដេតតាមអីគេតាមស្ថានភាពតាមស្ថានភាពចាបងប្អូនកាន់តែនេះហើយចាគ្រួសារខ្មែរទាំងអស់ចាអ្នកណាមានកូន5កក់វិឡាកក់វិឡាហ្មងចាកសិកម្មយើងមិនកត់មកខ្ចប់មកអាមេរិកហ្មងចាអ្នកទាំងអស់ហ្នឹងវាយោទាំងអស់ហ្នឹងវាយោចាដល់ចឹងទៅអើយកូន5កក់វិឡាហ្មងហូស៊ីជ្រះទៀតចាហើយដល់ពេលចប់បាក់ដប់ចាអុយកូនកសិករលុយណាចាស្អីណាអាមេរិកាំងចារៀបអាមេរិកាំងហ្មងចាកូនកកខ្មែរលើអុយលុយសតិហានអាមេរិកាំងហ្មងអូយើងកូនតាហ៊ានសិនកូនតាហ៊ានលុយជាងគេហ្មងគឺថាកយោជាងគេពីគឺស្អីណាអាមេរិកាំងពេលយើងទៅធ្វើការឯក្រោយចាគេមានកន្លែងមួយចុចអ្នកឯងមានលេតរីអត់ចាគេបើយើងជាតាហ៊ានអពុកយើងយើងធ្លាប់ធ្វើតាហ៊ានធ្លាប់អីចឹងណាសារជាតិមានពួចមកទីគឺចុចបបបងប្អូនហើយគេថាពួចនិងពួចលះបង់ជីវិតដើម្បីជាតិចាពួចស្នេហាជាតិអូគេយកលឿនជាងគេហងតាហ៊ានអើយតាហ៊ានបាន benefit ម៉ែល្អហ្មងចាបងប្អូនកងទ័ពអើយចាអានេះដំណើរការកងទ័ពនឹងគេថាអញញ៉ាំខ្ជូតខ្ជូតហ្មងចាអញ្ចឹង9វិច្ឆិកាកំភ្លេចអានេះចា6ដណ្ដាប់លៀនងើបទៅងើបទៅបងប្អូនអើយកូនចៅយើងរៀនចប់មកអានេះចាចង់តែដូរអានេះក៏ទៅអេខ្ញុំដឹងចង់ដូរអានេះក៏ដីទៅចង់ដូរអានេះក៏ទៅស្រាក់ចិត្តអេស្រាក់ចិត្តបងលយដល់ហើយអុយទៅស្រាក់សាញ់កយហ្មងអើយល្អថ្ងៃនេះសុខចិត្តមែនទេបងប្អូនអានឹងអាវក្រោះអានឹងអាវក្រោះមិនណានឹងអាវក្រោះមិនណាចាចំរោខើលោកអើយរៀនចង់ស្លាក់តំរោរូបមន្តការពារខ្លួនខើលខ្ញុំជម្រាបឲ្យច្បាស់បើបងប្អូនណាកាន់អានេះ 100% 100% ហ្មងចាហេតុអីបានបងប្អូនកាន់អានេះហ៊ុនសែនឲ្យហ៊ានពៀនហេតុអីហ៊ុនសែនជាអ្នកសញ្ញាអានេះអេអ្នកណាសញ្ញាអានេះគឺតាសែនតាសែនក៏តាចេះកិច្ចព្រមព្រៀងអានេះបាត់ចាននេះអេតាសែនតាលីចាននេះណាមកពីណានេះវាមកវិញអត់អាលីតាសែនតាសែនតាលីអាឡេអត់អាលីមកវិញអេតាសែនតាអាលីបាក់ថាអាបាក់តាសែនឯងថាកិច្ចព្រមព្រៀងអាលីអុយតាសែនចេញពេលតាចេញតាណាកិច្ចព្រមព្រៀងបង្កើតបរិវត្តខ្មែរបោះឆ្នោតឲ្យរើសតំណាងគេអ្នកមេដឹកនាំហើយចុះតាសែនថាកិច្ចព្រមព្រៀងងាប់បាត់តសានឯងចេញតាមណាអាតសានឯងចេញតាមណាហើយកិច្ចព្រមព្រៀងមានន័យទៅមិនជាច្បាប់ការពារពលរដ្ឋអញកាន់អានឹងរួចខ្លួនហើយកាន់អានឹងរួចខ្លួនចឹងប្រមូលវិជ្ជាកាន់អានឹងរួចខ្លួនចាអូសុបាយមែនតាកាន់អានឹងរួចខ្លួនចាម្ដងនេះយល់ហើយណាចាម្ដងនេះយល់ខ្ញុំទី1ខ្ញុំចង់ឲ្យបងប្អូនរកអ្វីដែលបងប្អូនមានគេហៅថាការពារបងប្អូនបានចាមនុស្សយើងដូចខ្ញុំនិយាយចឹងចាខ្ញុំនិងបងប្អូនពួកយើងទាំងអស់គ្នាធ្វើបិទយើងជាឈាមខ្មែរដូចគ្នាប៉ុន្តែនិយាយតែមួយម៉ាត់នឹងអត់គ្រប់ទេចាតតរោគុលឹះចាពាក្យថាស្រឡាញ់ចាតតមាន
គេថាចៃជាផែនការអាចជួយបងប្អូនបានចាបើគ្រាន់តែប្រាភាសាស្រឡាញ់មកមុខអត់គ្រប់គ្រាន់នេះចាអញ្ចឹងខ្ញុំសូមជម្រាបដល់បងប្អូនខ្មែរទាំងអស់ថា9វិច្ឆិកាគឺយើងត្រូវកិច្ចកាន់កិច្ចព្រមព្រៀងទាំងអស់គ្នាពីព្រោះនេះគឺជាច្បាប់ការពារប្រជាប្រដ្ឋខ្មែរបងប្អូនកាន់មានន័យថាប្រទេសទាំងនោះវានឹងត្រឡប់មកការពារបងប្អូនចាប្រទេសទាំងនោះនៅទីណាបងប្អូនចង់សួរទៀតវានៅឆ្ងាយអញ្ចឹងវាមកការពារបងប្អូនបានទេអត់នៅឆ្ងាយទេគឺក្បែរបងប្អូនចាគឺអាមេរិកកាំងអូស្ត្រាលីបារាំងនៅទួតពេញនៅស្រុកខ្មែរចាត្រង់នឹងឯងបានខ្ញុំថាវាការពារយើងបានចាទួតទាំងនោះឯងតំណាងប្រទេសទាំងអស់នេះចាតំណាងប្រទេសទាំងអស់នេះឯងដែលនៅពេញស្រុកខ្មែរអញ្ចឹងបងប្អូនយល់ទេណាចាត្រង់នេះខ្ញុំចង់ឲ្យបងប្អូនខ្ញុំនឹងបញ្ជាក់បន្តទៀតចាងើបទៅណាចាយងើបទៅយកប្រាក់ខែខ្ពស់ងើបទៅណាងើបទៅយកអីគេទៅឲ្យកូនរៀនចប់បាក់ដប់ទៅរៀននៅអាមេរិកងើបទៅណាគេចាងើបទៅយកអីចាយកច្បាប់មកការពារកុំឲ្យនិយាយមួយម៉ាត់គេចាប់ដាក់គុកនោះចាងើបទៅណាទៀតងើបទៅការពារទឹកដីងើបទៅណាទៀតងើបទៅយកកោះត្រល់មកវិញងើបទៅយកដែនសមុទ្រដែលយួនបានប្លន់ទៅយើងមកវិញងើបទៅណាទៀតងើបទៅយកមនុស្សអាប្រាច់កាជាពិសេសអាមេចៅបុកឆែបអាមេចៅបុកឆែបចាប់ពីទៅដាក់គុកចាបើអាមេចៅបុកឆែបនៅចាគឺយើងរស់មិនបានទេដូច្នេះងើបទៅយកអាមេចៅបុកឆែបដាក់គុកអ្នកណាក៏ស្គាល់អាមេចៅបុកឆែបអូយសាអាមេចៅបុកឆែបនឹងចាឥឡូវទុកវាមកដប់សិនចាអូយទុកវាមកដប់សិនសួរឯងងើបទៅណាល្អ good question អាគេថា thank you good questionអាតាសាហ្នឹងជាអ្នកចុះកិច្ចព្រមព្រៀងអេចុះហើយចុះហើយចង់ប្រឡាប់ឯងហ្មងចាសញ៉េដៃចង់ជន់ជើងហ្មងអេមីស្ទ័រហ៊ុនសែនអាចប់ហៅគាត់ទៅហៅអាមេចៅមកឆែបទៅល្អចាឥឡូវចូលសាច់រឿងចាខ្ញុំសូមបញ្ជាក់បញ្ជាក់ខ្លាំងនេះបន្តិចសិនចាបងប្អូនក៏យល់ដែរចាកាលណានិយាយរឿងកិច្ចព្រមព្រៀងទីក្រុងប៉ារីសបានន័យថានិយាយរឿងច្បាប់កាលណានិយាយរឿងច្បាប់មានន័យថាយ៉ាងម៉េចចាបានន័យថាពលរដ្ឋខ្មែរ16លាននាក់មិនថាមេដឹកនាំឬក៏ស្ដេចឬរាណាទេចាត្រូវតែរស់នៅក្រោមច្បាប់អញ្ចឹងបើជនមួយក្តាប់តូចណាមិនគ្រប់ច្បាប់ចាជនមួយក្តាប់តូចនោះត្រូវតែទទួលចាគេតោះតាមច្បាប់អញ្ចឹងមានន័យថាយ៉ាងម៉េចឧទាហរណ៍ថាកិច្ចខ្ញុំឧទាហរណ៍ត្រឡប់មកវិញព្រោះបងប្អូនចង់ស្ដាប់ខ្ញុំពន្យល់ទេមកស្ដាប់រាល់ថ្ងៃឧទាហរណ៍ថាចេះចំនួន23ដុល្លារមែនទេកាលនោះមាន4ភាគីចាស់4 5ភាគីទាំងនៅក្នុងប្រៃចាស់ពេលដែលបានកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយបងប្អូនឃើញបង្កើតតុលាការកូនកាត់ដែលហ៊ុនសែនក៏ថាបើចង់រំលឹកខូប23ដុល្លារឬក៏ចង់យកកិច្ចព្រមព្រៀងតឡាមកវិញត្រូវដោះលែងឃីវសំផនអញ្ចឹងខ្ញុំសូមថយក្រោយកន្លែងនេះបញ្យលគាត់ព្រោះគាត់វាភ្លើចាអាមេចៅឬអត់ទៅរៀនវាភ្លើចាពេលដែលវាសញ្ញាវាអត់សួរគេអស់ចាមានន័យថាយ៉ាងម៉េចចាមានន័យថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងចាគឺបញ្ជាក់ថាខ្មែរទាំងអស់ចាគឺទទួលស្គាល់ការប៉ັດឈប់បាញ់គ្នាចាខ្មែរទាំងអស់ការទទួលស្គាល់ការប៉ັດថាកសាងទឹកដីដូចគ្នាជ្រើសរើសមេដឹកនាំដោយអំណាចពលរដ្ឋហើយផ្ដល់អំណាចមកការពារពលរដ្ឋវិញហើយមួយទៀតចាគេណាពេលយើងបានសញ្ញាកិច្ចព្រមព្រៀងហ្នឹងចាបានន័យថាកម្ពុជាប្រកាន់លទ្ធិប្រជាធិបតេយ្យអញ្ចឹងប្រទេសគេជាច្រើនទួតគេជាច្រើនហ្នឹងយកជំនួយយកលុយយកពាណិជ្ជកម្មយកអ្វីៗហ្នឹងគេមិនមែនជួយយើងទេគឺគេជួយថាប្រទេសកម្ពុជាប្រកាន់លទ្ធិប្រជាធិបតេយ្យប៉ុន្តែហ៊ុនសែនថាហេតុអីបានតាខុសខៀវសំផនចាប់គុកខ្ញុំបានជម្រាបហើយចាពេលដែលធ្វើកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងចាគាត់អត់បានខ្មែរក្រហមឧទាហរណ៍ថាតាខៀវសំផនយើងឈប់ហៅខ្មែរក្រហមទៅពីជំនាន់75 79គាត់ជាខ្មែរក្រហមពេលដែលគាត់នៅក្នុងព្រៃចាគាត់គឺខ្លាចជាយុទ្ធជនហើយព្រោះគាត់ការពារណាគាត់ខ្លាចតាប្រយុទ្ធជាមួយយួនអញ្ចឹងកន្លែងហ្នឹងគឺគាត់អាចសាងគុណសម្បត្តិចានិយាយការប៉ັດចាយើងត្រូវតែនិយាយការប៉ັດធ្វើជាមនុស្សចាំបន្តិចទៀតគង់តែស្លាប់ដូចតែគ្រាទេគ្មានអាណាស្ពាយវេលាស្ពាយមាសស្ពាយកិត្តិយសស្ពាយអីយកទៅទេចាគឺអត់មានទេគឺគង់តែស្លាប់ទេអញ្ចឹងនិយាយការប៉ັດនៅចំនួនខ្មែរក្រហមចាខ្មែរក្រហមគាត់មានឈ្មោះជាមនុស្សសម្លាប់មនុស្សប៉ុន្តែ79ទៅមុននឹង90ហ្នឹងចាគាត់គឺជាយុទ្ធជនការពារទឹកដីគឺគាត់តស៊ូស្លាប់រស់ចាគឺតទល់ជាមួយនឹងអាខ្មាំងឈ្លានពានយួនចាអញ្ចឹងគាត់ក៏មានគេហៅថាគេហៅថាគាត់មានគេហៅថា
អាកាំងហៅ benefit ចាក់ខ្មែរគេហៅថាមានណាកន្លែងមានន័យថាមានកន្លែងល្អល្អចាមានណាចាមានកន្លែងល្អល្អមិនមែនត្រឹមតែគាត់ដឹងខ្លួនខុសទេចាគាត់បែរជាមានន័យថាគាត់លះបង់ជីវិតមកសារទៀតដើម្បីការពារទឹកដីរបស់យើងតាមការពិតថាគាត់ខុសគាត់ត្រូវបង្កើតគណៈកម្មការនៅពេលដែលគាត់មានទីក្រុងកិច្ចក្រុងកិច្ចព្រមព្រៀងទីក្រុងប៉ារីហ្នឹងគាត់ត្រូវតែគាត់អត់ចេះគាត់អត់យល់ចាអញ្ចឹងចំនួនហ្នឹងខ្មែរយើងក៏អត់សូវចេះចាគាត់ត្រូវបង្កើតគណៈកម្មការ True Commission បើសិនណាពេលដែលគាត់បង្កើតគណៈកម្មការ True Commission ចាគាត់ត្រូវធ្វើពាក្យមួយចាបង្កើតមួយធ្វើពាក្យថាខ្ញុំសូមគេហៅថាសារភាពដែលបានធ្វើទុកតោសតោមនិញចូលរួមមានន័យថាបង្កើតរដ្ឋាភិបាលជំនាន់ខ្មែរក្រហមហ្នឹងកម្ពុជាប្រជាធិបតេយ្យបានសម្លាប់មនុស្សច្រើនណាស់សូមសារភាពអាសារភាពហ្នឹងឯងគេហៅគេថាធ្វើឲ្យតោសហ្នឹងវាស្រាលបន្តិចចាតែគាត់អត់បានដល់បានទៅអាគេថាអង្គការសិទ្ធិមនុស្សអន្តរជាតិដែលគេបង្កាត់អាតឡាការកូនកាត់ហ្នឹងចាដល់អញ្ចឹងវាធ្វើអត់ចេញព្រោះវាហួសពេលឥឡូវបានខ្ញុំនិយាយកន្លែងហ្នឹងអញ្ចឹងបានហ៊ុនសែនក៏បកប្រែខុសចាបើសិនតែថ្ងៃហ្នឹងចាខាងភៀកគេខាងក្នុងបៃការគាត់តាត្រូវតែបង្កើតគណៈកម្មការ True Commission ចាអញ្ចឹងគាត់មាន benefit ដែរតាគាត់សម្រាប់ខ្មែរនៅចំនួន75ប៉ុន្តែគាត់បានជួយខ្មែរជិត10ឆ្នាំដែរតទល់ដើម្បីរបបយួនហ្នឹងបាន $23ចាគាត់មានគេថាអវិជ្ជមានគាត់ក៏មានវិជ្ជមានរបស់គាត់ដែរមែនយើងនិយាយការប៉ັດចាកុំចេះតែឃើញខ្មែរក្រហមចេះតែជេរមានកលលខ្លះគាត់អាក្រក់មានកលលខ្លះក៏គាត់ល្អដែរចាគឺយើងបានកិច្ចព្រមព្រៀងគាត់ដោយសារពួកគាត់ដែរណាអ្នកដោយសារពួកគាត់ហ្នឹងមិនកិច្ចព្រមព្រៀងទីក្រុងប៉ារីសដោយសារខ្មែរនិយាយគ្នាទេគេចង់ប្រាប់ថាឈប់ឲ្យខ្មែរឈ្លោះគ្នាចាតែគេមិនមែនថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសដោយសារខ្មែរចេះនិយាយគ្នាទេអត់កិច្ចព្រមព្រៀងទីក្រុងប៉ារីសកាត់ឡើងដោយសារគេកំទេចយួនដួលបើថ្ងៃនោះសហព័ន្ធសហភាពសូវៀតមិនដួលយួនក៏មិនដួលកិច្ចព្រមព្រៀងនេះក៏ចេញមកបើសិនជាមិនចេញមកចាគឺក្រុមយុទ្ធជនខ្មែរនៅក្នុងប្រៃនឹងបាញ់ទម្លុះក្បាលយួនឆ្នាំ90ខ្ញុំប្រាប់បងប្អូនខ្ញុំរត់ដល់ភ្នំពេញយសាអីគេបាញ់ចូលដល់ចិត្តកំពង់ធំណាបាញ់ទម្លុះមកដល់ចិត្តកំពង់ធំខ្ញុំហើយមកឆ្នាំជួនការរត់មួយថ្ងៃ3ដងនេះអញ្ចឹងខ្ញុំសូមជម្រាបបងប្អូនថាបានន័យថាហ៊ុនសែនវាមិនរួចខ្លួនទេអាណាត្រូវទៅ ICC ទៅអាណាត្រូវទៅអីគេតឡាការកូនកាត់ទៅណាអាហ្នឹងខ្ញុំបានប្រាប់ពីដំបូងណាលងៃលងើបោកថ្ងៃចឹងខ្លួនឯងសម្រាប់មនុស្សនៅជំនាន់ខ្មែរក្រហមខ្លួនឯងជាសម្រាប់មនុស្សជំនាន់ឥឡូវខ្លួនឯងប្លន់លុយអីគេលុយពិភពលោកទាំងមូលដែលគេយកមកកសាងខ្មែរអត់មានដល់ដៃខ្មែរទេខ្មែរកាន់អក្រហើយមួយទៀតសម្រាប់ជំនាន់វុនទៅច្រើនណាកាប់ព្រៃកាប់ឈើប្លន់ដីប្លន់ស្រែយកពីដេញជំនះប្រជាជនអាហ្នឹងអត់តោះច្រើនណាអញ្ចឹងមកខ្ញុំថាវាភ្លើខ្មែរក្រហមគាត់ថាវាភ្លើមួយហើយចាជំនាន់តាខៀវសម្បត្តិវាងងមួយហើយអាសានលងងមួយទៀតអាសានលងងមួយទៀតចាអាពើខ្សែលងងមួយទៀតហើយចាថាតាគេសមលងងហើយចាអាសានមុខឆែកក៏លងងដែរអោអវសាចឹងណែឬក៏ហៅថាមិនហិចាឈាមស្បែកស្បែកហៅអញ្ចឹងខ្ញុំសូមជម្រាបម្ដងទៀតអញ្ចឹង9ខែឆ្កានេះដូចខ្ញុំនិយាយចឹងហ៊ុនសែនអ្នកបពអ៊ុនសែនទាំងអស់ចាប់គុកទាំងអស់អស់ទ្រព្យសម្បត្តិចាប់គុកចាប់ទុកមានពីរកន្លែងអាខ្លះទៅ ICC ទៅអាខ្លះទៅតុលាការកូនកាត់ចាពីព្រោះតុលាការកូនកាត់តាមកប៉ិតគេហៅតាឯងសម្រិនមកថាគេហៅតាសែនមកថាមានអាកាត់ទៅ001 002 003 004ណាអាឡូវបាន003ណា001 002 003មាន003ហ្នឹងតែសែនថាឈប់ឲ្យធ្វើមិនអាចទេប៉ុន្តែឯកសារជុំវិញពិភពលោកបានបញ្ញាឲ្យអង្គការតឡាកាកូនកាត់ហ្នឹងចាមានឈ្មោះថាឆាងយុចាគឺលោកពូឆាងយុហ្នឹងក៏កាត់ទុកអស់ហើយចាអញ្ចឹងมันខ្វះទេពេលវេលានៅហ៊ុនសែននៅជាប់ឈ្មោះនៅក្នុងហ្នឹងអ្នកណាក៏ដឹងដែរសមាមិត្តហ៊ុនសែនសមាមិត្តឆេងសំរិនសមាមិត្តជាស៊ីមសមាមិត្តមកកណោនៅក្នុងរដ្ឋាភិបាលសិតអាចសមាមិត្តតាអញ្ចឹងមកខ្ញុំថាអញ្ចឹងបើមើលមិនឆ្កានេះយុទ្ធធររបស់យើងមានហើយយុទ្ធធរដែលខ្មែរมันអាចមានសោះនឹងមានថ្ងៃ6វិច្ឆិកាអញ្ចឹងយើងងើប6វិច្ឆិកាចំណេញច្រើនណាចំណេញច្រើនណាបងប្អូនគឺយើងយកអ្នកតោះចាអ្នកតោះពិតប្រកបមកកាត់តោះបានហើយចាពីព្រោះវាល្ងងវាអត់ធ្វើអា True Commission ចាគុណសម្បត្តិច្រើនជាងគុណវិបត្តិចាណានិយាយត្រូវបងវិសិទ្ធក៏និយាយត្រូវខ្មែរជ័យដែរណាពីឆ្នាំ75ដល់79យើងអាចខ្មែរក្រហមតែគាត់តតជាមួយតបយូនគាត់បាញ់ចង់ស្លាប់
ចាបងប្អូនណាចង់ដឹងមកសួរនាងខ្ញុំព្រោះខ្ញុំនៅស្រុកស្រែខ្ញុំដឹងច្បាស់ជាងគេកូនចូលញ៉ាខិតចូលញ៉ាចាគាត់បាញ់ជាមួយពួកយួនញ៉ាកូចាគុណសម្បត្តិច្រើនជាងគុណវិបត្តិនិយាយត្រូវមនុស្សយើងគេចង់កំណាក់ភ្លាមបកាច់ប្រខូចគេបកាច់ប្រខូចគេថានិយាយគុណសម្បត្តិថានិយាយគុណសម្បត្តិវិបត្តិចាញ់មកបកាច់ប្រខូចគេហ្មងគ្មានដឹងអីខ្ញុំសោះចាមនុស្សខកពីសត្វត្រង់មនុស្សចេះកើតចេះពិចារណាតើអត់ចេះពិចារណាអត់ចេះគិតគេលេងហៅមនុស្សហើយហៅសត្វចាឥឡូវខ្ញុំសូមបញ្យល់ដល់កន្លែងនេះមួយទៀតឲ្យច្បាស់ចាមានន័យថាហ៊ុនសែនអត់តាន់បានធ្វើអត់ជួបកមីសិនទេអត់សោះអញ្ចឹងប្រមូលវិជ្ជាធ្វើម៉េចខ្ញុំបាននិយាយហើយហ៊ុនសែនមានតោះហ៊ុនសែនមានតោះ2ខ្ញុំមិនដឹងថាគាត់ត្រូវទៅផ្លូវណាទេមួយតឡាកាកូនកាត់មួយទៀតគេហៅ ICC ប្លង់ដៃគេទៅ ICCប្លង់ដៃគេដេញប្រជាជនចេញពីកន្លែងរស់នៅអញ្ចឹងចាអានឹងតោះ ICC ព្រោះបងប្អូនហ្នឹងឯងមុនឆ្នាំ2013គឺហៅឆ្នាំមុនឆ្នាំ93ហ្នឹងមានន័យថា93 98អត់មានតឡាកា ICC ឯងចាតឡាកា ICC តែបង្កើតឯងអញ្ចឹងឥឡូវមានណាមានតឡាកា ICC ឯងចាអាប្លង់ដៃគេហ្នឹងចាអាដេញការបងធ្វើបាបប្រជាជនគ្រប់បែបយ៉ាងហ្នឹងចាអានឹង ICC ចូល ICC ចាបានអាសឡាក់មនុស្សជាតិនោះចាដូចនិយាយអត់ទៅចាចូលអាតឡាការកូនកាត់អូយនឹងទៅខាងណាពីនឹងចាអើទីងត្រូវទេវៃចាតាមទៅតឡាការកាត់ទៅអានោះវាជាច្បាប់យើងមិនមែនអ្នកច្បាប់ទេទុកឲ្យអ្នកច្បាប់ទៅច្បាប់វាមិនលំអៀងយើងនិយាយទៅវាខុសចាកាលណានិយាយរឿងច្បាប់អត់មានលំអៀងទេចាគេថ្លឹងហ្មងចាទឹកសមោក៏គេផាត់ដែរសមោគេផាត់ដែរមើលល្អមើលដែរអីគេបងបាទសង្គ្រោះជាតិផ្ទុះឡើងពលរដ្ឋតើគួរធ្វើយ៉ាងណាមានធ្វើអីគាត់ណាដើរតើលទ្ធិប្រជាធិបតេយ្យអាណាចឲ្យទៅវាយគេទៅចាប់គុកទៅលទ្ធិប្រជាធិបតេយ្យមានអីវានេះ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 ដើរកាន់អានឹងទៅរស់ហ្មងដើរកាន់អានឹងទៅមានហ្មងដើរកាន់អានឹងទៅកូនចៅថ្ងៃក្រោយគេមិនមកវាយមកចាប់ដាក់គុកដើរកាន់អានឹងទៅអាណាកូន5អានឹងទីមីឡាបើចាមិនសួរតានេះអានឹងការងារពលរដ្ឋកំសួររបស់ណាមិនការងារពលរដ្ឋគណៈបកសង្គ្រោះជាតិគឺជាអ្នកដឹកនាំបងប្អូនចាការងាររបស់គាត់គឺជាដឹកនាំតែបងប្អូននេះគឺអានាកាភ្នាក់ចាគឺអានាចាបងប្អូនខ្មែរគឺអានាចាអូយអ្នកដឹងការងារចាកុំឲ្យចេះតែធ្វើកອດងារខុសងាប់ហើយចាកូនធ្វើកូនម៉ែធ្វើម៉ែចាកុំអាកូនស្មាតោះចង់ចង់ខ្ពស់ជាងម៉ែងាប់ហើយចាអាកូនក្រោយវាចង់ខ្ពស់ជាងឪវាទៀតអូដាច់ខ្យល់ងាប់ហ่ะកូនឲ្យកូនឪដូចឪហ่ะឲ្យដឹងឲ្យដឹងឲ្យដឹងកន្លែងឈរផងឲ្យដឹងកន្លែងឈរផងចាគាត់ដល់តាមអាសរោ1អាសរោ2អាសរោ3ចង់ឈួតក្នុងគ្នាជាឡើងសង្គមតទៅពេលនេះនឹងរកកើនគិតកោប៉ិតដែលសម្រាប់បណ្ឌិតកែមឡៃចាត្រឹមត្រូវអញ្ចឹងមកខ្ញុំថា9វិជ្ជាខ្ញុំបានបញ្ជាក់ហើយរបស់ហ៊ុនសានអត់មានត្រូវអត់មានធ្វើអត្រូកមីសិនអញ្ចឹងវាស្រាហ៊ុនសានអត់ខុសពីខួតាខួខៀវសំផននេះតានួនជាអាតាកាំងងេកយាវចាគឺដូចគ្នាសុទ្ធសួរថាបងប្អូនចង់ហេនិយាយចង់ម៉េចចាបើអត់មានតសានយើងរស់ចានិយាយចង់ម៉េចបងប្អូនគិតមើលមើលតាំងពីថ្ងៃមានតសានមកចាយុទ្ធជនខ្មែរនៅតាមជាយដែនយុទ្ធជនខ្មែរនៅពេញក្នុងស្រុកខ្មែរកាន់កំភ្លើងយាមចឹងពីព្រោះទូនីតិរបស់គាត់គឺការពារទឹកដីការពារកោះត្រល់ការពារដែនសមុទ្រការពារទឹកដីខ្មែរ 181.035 គីឡូម៉ែត្រការ៉េកាន់ចឹងកាន់កំភ្លើងចឹងចាកាន់កំភ្លើងចឹងតែសែងបងប្អូនហើយចាសែងកោះត្រល់ប៉ុណ្ណានេះឲ្យយូនចាអាសែងឲ្យយូនហើយណាមានកិច្ចប្រឹងប្រែងបាច់ចាអានឹងឲ្យលួយខ្សល់ឲ្យលួយខ្សល់បាច់ចា2005សែងទៅទីណាហេខ្ញុំតាប្រកាន់កម្លើបើខ្ញុំជាយុទ្ធជនខ្មែរកាន់កម្លើអញ្ចឹងស្មាតោះដាក់ឲ្យដាច់ភ្នែកមួយទៀតតាសែងមានភ្នែកមួយណាចាបើខ្ញុំជាយុទ្ធជនខ្មែរហ្នឹងក៏ភ្នែកនៅសមដាក់ឲ្យធ្លាយបើណែទុកធ្វើអីហ្នឹងហើយឲ្យខ្វាក់មាន់បើហើយខ្វាក់មាន់បើចានិយាយឲ្យក្រក់ស្រាប់មែនណាមនុស្សខ្លាចចង្រៃណាទុកមិនចំណាញ់ដកចេញគ្មានខាតទេគ្មានដាក់អីដាក់ធ្លាយក្រក់ភ្នែកអាយវាមកអាយវាចាបើបាញ់តាសែងខ្ញុំគឺបាញ់អីចាបាញ់ឲ្យចំតែក្រក់ភ្នែកបានហើយទុកឲ្យតាសែងវាឲ្យគាត់រស់ទៅអាណិតគាត់ឲ្យខ្វាក់មាន់បើទៅមែនទេចាមនុស្សខ្លាចក៏អញ្ចឹងឲ្យវារស់ដែរបើវារស់ដល់ខ្វាក់មាន់ព្រោះមនុស្សភ្នែកភ្លឺមិននៅមានភ្នែកមួយវាភ្លឺចាមិនធ្វើខ្វាក់មិនធ្វើខ្វាក់មិនធ្វើខ្វាក់ដាក់ទំលុះអាភ្នែកមួយហ្នឹងឲ្យខ្វាក់មាន់បើទៅមែនទេបងប្អូនហេលេងលេងចឹងថ្ងៃហ្នឹងបងគេចឡើងជាយុទ្ធជនខ្មែរចាគេចឡើងដាក់តាមមកក្របឯងឲ្យធ្លីខប់ភ្នែកតែឡានអានៅភ្លឺ
អាយខ្វាក់មន់ហ្មងចាចុះគាត់ចង់ធ្វើខ្វាក់មួយថ្ងៃគាត់ចង់ធ្វើខ្វាក់អាភ្លឺគាត់ចង់ចង់ធ្វើខ្វាក់អាភ្លឺទេញាវណាតាសានមើងញាវចាតាឈៀងមុនអហ៎មិនតែធ្វើម៉េចមិនចង់ទេអឺអឺតាឈៀងមុនចាដល់តែមើលតាសានតាសានញាវតាសានញាវតាភ្នែកមានមួយជៀងរៀងទៀងទៀតអាសួរដែរតាញាវចឹងដាក់បាំងតាញាវមកខាងនេះវិញចាកាត់ញាវចាកាត់ញាវចាចាកាត់ញាវចាចាសួរដាក់មកខាងទៀតញាវទៅខាងនោះទៅខ្វាក់មន់ប្រោយអាបកាយចង់ធ្វើខ្វាក់ចាហ្នឹងហើយភ្លឺមិនចង់ចង់ធ្វើខ្វាក់នឹងឲ្យស្របតាមម្ណងណាដាក់ខ្វាក់មន់ប្រោយណាមនុស្សខ្លះឲ្យខ្វាក់មន់ប្រោយណាហ្នឹងខ្ញុំក្តៅខ្ញុំប្រាតាសានតែធ្វើគាត់ទេចាបើបានជាដាក់ខ្វាក់មន់ប្រោយទៅនេះនិយាយឲ្យកាក់ស្ដាប់ប្រោយទៅខ្ជិលវាចាក់មួយថ្ងៃមកវាចង់តែធ្វើខ្វាក់មួយថ្ងៃមកវាចង់ធ្វើខ្វាក់មិនដឹងយ៉ាងម៉េចហ្នឹងហើយគេភ្នែកខ្វាក់គេចង់ភ្លឺគេភ្នែកមួយគេចង់ភ្នែកពីរអញភ្នែកមួយគេចង់ភ្នែកអត់ស្រួលហើយស្រួលហើយប្រមូលមកជាការកាត់តើតសាយបានហើយអូយម៉ៃគាត់រៀនចង់ស្លាប់នៅគៀនជើងសោះឯងរៀនចង់ស្លាប់នៅគៀនជើងសោះចាបងប្អូនខ្មែរខ្ញុំភ័យខ្ញុំភ័យដែរខ្ញុំកំពុងរអានរបស់ណាការពារបងប្អូនបានតំណឹកខើនអានេះសោះអាមេរិកកាំងតាកានអានេះហែងរស់អេជើងគៀនខ្វាយតាចេះបងប្អូនចាលោកថេតយល់តាអានេះរស់អានេះរស់ចាអូសលីតាអានេះរស់អានេះរស់ចាអូសលីក៏ថាចេះចាលោកតំណាងរៀននៅអូសលីក៏ថាចេះអន្តរជាតិទាំងអស់ប្រទេសទាំងអស់ដែលជាអ្នកសញ្ញាតលិខីត្រូវធ្វើការឡើងវិញអូរួយរួយបងនេះរួយខ្ញុំចាប់បានចំណុចខ្សោយរួយចាខ្មែរតាកានអានេះរួយហើយរួយហើយបងប្អូនដែររួយហើយអេតាសែនខ្ញុំកំពុងបាយបោចឹងតែច្រឡំមកចាប់គេឡើងចាំមើតតអានេះបានតាក់កបានលើកដៃ9តែតែហ៊ានចាប់ដែរអេបងប្អូនបងនេះបងប្អូនចង់លើកដៃ9បានបងប្អូននេះបងប្អូនដាក់អានេះដោតកចាពាក់ខ្សែកហើយចាបងប្អូនចាចាបងប្អូនដាក់ខ្សែកចាតាមែនអានេះខ្ញុំតលលើនេះសិនណាចាបងប្អូនដោតជាខ្សែកចាហើយបងប្អូនលើកដៃចេះហើយតសាហ៊ានចាប់ទេអើយតសាណាតសាហ៊ីអីម្ដងនេះហ៊ីចាំតិចទៀតនិយាយរឿងតសាជួបអាមេរិកសិនអើយតសាចាអានេះខ្ញុំស៊ូចាអីឆ្លាតបងប្អូនគេថាឆ្លាតណាស់ឆ្លាតត្រង់ឲ្យចាក់រុកឯងខំតអូស្មានតសាឲ្យឯងចាអោអានេះហៅចាក់រុកត្រូវហើយចាក់រុកឲ្យខ្មែររស់វើយចាអាខ្លះចាក់រុកឲ្យខ្មែរងាប់ចាខ្ញុំចាក់រុកឲ្យខ្មែររស់ចាចាក់រុកមានពីចាក់រុកល្អចាក់រុកអាក្រក់ចាអាខ្លះចាក់រុកគេកំទេចគេសម្លាប់គេចោលមកចាអាខ្លះទេចាតែទៅយកលុយតែទៅយកលុយតែគេឲ្យលុយទៅយកលុយចាហ្នឹងហើយតែតែឲ្យកូនទៅរៀនអាមេរិកតែតែតែកូនទៅរៀនអាមេរិកអូគេឡើងចាក់រុកគ្រប់ខ្មែរណាឲ្យកូនឲ្យកូនទៅរៀនឲ្យឡើងដល់មហាវិទ្យាល័យលេខ1ចាហ្នឹងខំធ្វើការអន្សំលុយវិញទៀតអេមិនមួយនេះបកាយខាងចាក់រុកចឹងចាអ្នកណានៅចិត្តគេឡើងគឺថាស្មាតោហ្មងគឺថាដឹងអាខ្វាន់បាល់ជាងមុនហ្មងចាអេល្អមើលដែរបងមិនសិតគាត់ថាម៉េចភ្នែកកងងឹតចិត្តក៏ខ្វាក់បែកដងក៏ខ្មៅអាភ្នែកគាត់មានមួយភ្លឺចាដល់ចឹងទៅអាជាងមុនចាងើអាតាជាងមុនណាមាត់គាត់ចឹងចាណាកំថតជួយគាត់ទៅវិញកំថតចិត្តវិញអាមាត់ទៅដូចត្រីស្រាយអាកក់ចឹងអាត្រីស្រាយចាតសានវិញចាអើសួរដាក់មកគេងាវទៅនោះហ្នឹងបងប្អូនណាបើតាមិនមិនចាកុំធ្វើបាបតសានេះណាចាចាគឺថាគាត់បំណងរបស់គាត់ចង់តែងឹតទេចាក៏លេងអាមកខប់ដល់វាងឹតបើទៅខ្វាក់មាត់ទៅវាបើចាបំណងតសានគាត់ចង់ធ្វើមនុស្សងឹតចាអញ្ចឹងបងប្អូនដឹងស្រាប់ហើយបើចង់លើកដៃ9បានខ្ញុំមានណាគុណលើកឲ្យបងប្អូនលើកចាបងប្អូននេះលើកទង់ជ័យ23ដុល្លារចាគឺជាអំណាចការពារគឺជាច្បាប់ចាបងប្អូនមានអានេះបងប្អូនចង់លើក9លើក8លើក3លើកប្រហែលក្តានទេចាជាសិទ្ធិរបស់បងប្អូនចាលើក1លើក2លើក3លើក5ចាដោយអាមេរិកាំងលើកអាដៃក្តារមួយលើកជេចាអាមេរិកាំងចាខ្ញុំអត់ដឹងថាចាឆ្ងល់វាលើកដៃមួយធ្វើអីចាអាណាទៅដឹងចាស្រុកហ្នឹងគេលើកជេលើកជេអូស្រុកខ្មែរលើកបានមកស្រុកអាមេរិកាំងគេថាលើកអាហ្នឹងអឡូយអឡូយចាលើកមិនក៏លើកទៅ9 8 7 6អីចាតែកុំភ្លេចស្វាអានេះវើយចាអត់ស្វាអាហ្នឹងគេចាប់ដាក់គុកទៀតអញ្ចឹងស្វាអានេះអើតាសាចង់ចាប់វិញចង់ចាប់វិញអើចង់ចាប់វិញអើចង់ចាប់វិញអេលោវើដល់ហើយអេតាសានៅទីណានៅក្រុងខេមែនទេថ្ងៃនេះថាជួបទួតផងអេទួតមានថាម៉េចតាលើកអានេះទួតថាឲ្យចាប់មនុស្សដែរអើលោវើតាសាថ្ងៃនេះលោវើបងប្អូនមើលលោមើលម៉ែលោមើលមកអើអើនិយាយបានល្អជាអីមកមួយនេះចាគុកភ្លេចអន្តៈ
គាត់តាសានគាត់និយាយកន្លែងនេះល្អមើលចាស់បងប្អូនគាត់ថាចេះចុងមិនភ្លេចកុកតែកុកភ្លេចចុងគាត់ថាអញ្ចឹងណាចាស់ឥឡូវយើងមកស្រែរឿងនឹងមួយបងប្អូនណាក៏ចង់ស្រាប់មែនទេចាស់គាត់ថាចុងមិនភ្លេចកុកតែកុកភ្លេចចុងចាស់អ្នកណាគេភ្លេចអ្នកណាគេភ្លេចចុងអាចុងចាស់អ្នកណាគេតាខៀវសំផនគាត់បានធ្វើ true commission ចាស់តាខៀវសំផនទៅចូលគុកមួយបាត់ចាស់តសែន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 ឥឡូវតសែនចាតសែនអត់បានទៅទ្រូអាទ្រូកមីសិនចូលមួយទៀតចាគេថាមិនទេចាគេថាកកកកវាផ្លិចចុងតែចុងវាមិនផ្លិចកកទេដល់ចឹងទៅតសែនចូលគុកមួយទៀត9មេសិកាគឺតសែនត្រូវតែចូលគុកបងប្អូនខ្មែរចង់ឲ្យតសែនចូលគុកមែនទេបាន9មេសិកាខ្មែរទាំងអស់គ្នាងើបឥឡូវខ្ញុំសួរបងប្អូនសាក់បងប្អូនស្ពីអានេះប៉ាច់ហើយបងប្អូនលើកដៃ9ខ្ញុំសួរបើបងប្អូនគេចាប់ក្នុងនេះខ្ញុំហៅទូរអាមេរិកកាំងទៅហ្មងណែលើកក្រលើកនេះគេហៅលោកអីគេផាត្រិចម៉ូហ្វីលើកផាត្រិចម៉ូហ្វីលើកទៅជួបតាសែនលើកប្រាប់តាសែនថាម៉េចបើខ្មែរកាន់23ដុល្លារបើខ្មែរលើកដៃ9ចាប់ដាក់គុកតរលោកម៉ូហ្វីពីប្រលោកម៉ូហ្វីនៅកន្លែងនេះអេតរោតរោតរោកាណាដាអេតរោបារាំងតរោជប៉ុនអើលើកបងអូនលើកលើកលើកឯងដាក់នេះមួយម៉ាត់ដងចង់ដេញពុតអាមនុស្សខូចចាអាមនុស្សនេះវាខូចពេកវាប្រហើនពេកវាគិតថាខ្មែរវាល្ងងណាគិតថាម៉ាក់ខ្មែរភ្លើចាវាភ្លើសោះហ្នឹងចាវាភ្លិចចុងសោះហ្នឹងមិនថាយើងវាកាប់យើងចុងនេះខ្មែរហ្នឹងខ្មែរហ្នឹងចុងខ្មែរគឺជាច្បាប់ខ្មែរគឺជាច្បាប់បាទពលរដ្ឋខ្មែរគឺជាច្បាប់វាហ្នឹងកុកតានេះខ្មែរគឺជាចុងតសែនគឺកកគឺជាកកចាអាសំកកអាសំកកអាសំកកអាផ្នែកក៏កកអាផ្នែកក៏កកអាមេចោមុខឆៃអាមេចោមុខឆៃចាអាវាជាកកចាប្រជាជនខ្មែរគឺជាជុងចាអើទៅណាកុំភ្លេចចូលជុងណែអើយល្អសើចដល់ចាម្ដងនេះភ័យមលួនមែនទេបងស្រីនិយាយត្រូវចាឥឡូវខ្ញុំសូមបន្តទៀតណាចាអញ្ចឹងហើយមកខ្ញុំថាពេល9វិច្ឆិកាឡើងចាក្រុមតសានត្រូវចូលគុកទាំងអស់ចាដូចខ្ញុំនិយាយចឹងកាលណាយើងអត់បង្កើតអត់ True Commission អត់មានអ្នកណាជួយរួចទេ23ដុល្លារគឺជាច្បាប់ពីប្រហ៊ុនសានរំលោភចាប់2ឆ្នាំ9អឺបងប្អូនដូចថ្ងៃទី25អឺថ្ងៃទី25កក្កដាវិជ្ជាដែលជាថ្ងៃរំលីសង្គ្រោះជាតិខ្ញុំចាំច្បាស់ចាថ្ងៃទី25ចាំមិនដូចជាកក្កដាក៏វិជ្ជាដែរគឺជាថ្ងៃរំលីសង្គ្រោះជាតិអញ្ចឹងតសែនរំលីសង្គ្រោះជាតិបាន2ឆ្នាំអញ្ចឹងដូចខ្ញុំនិយាយចឹងតសែនបានប្លន់សង្គ្រោះជាតិប្លន់លទ្ធិប្រជាធិបតេយ្យប្លន់23ដុល្លារប្លន់រដ្ឋធម្មនុញ្ញ2ឆ្នាំអញ្ចឹងហើយមកខ្ញុំថាឲ្យបូករួមនឹងតសែនសាឡាមនុស្សដល់ច្រើនបូករួមតសែនគេហៅថាបានកាត់អវ័យវ័យយកទៅឲ្យយួនជាច្រើនអញ្ចឹងហើយមកខ្ញុំថាចាបូករួមនឹងឆ្នាំ75ដល់ឥឡូវទៀតតសានអត់តន់ចូលគុកទេអញ្ចឹងដូចខ្ញុំនិយាយដដែលតសានអត់តន់បានធ្វើ True Commission ចាំមានន័យថាធ្វើបង្កើតគណៈកម្មការសារភាពចាពីព្រោះបើយើងបង្កើតគណៈកម្មការសារភាពចាអាហ្នឹងតសានអាចរួចខ្លួនខ្លះចាជាប់តោខ្លះរួចខ្លួនខ្លះប៉ុន្តែគាត់វាល្ងងខ្លៅចាគាត់គឺជាកុកយើងគឺជាចុងចាមិនមើលក៏ថាមួយថ្ងៃមួយមើលតែ3កុក3កុកព្រោះគាត់នឹងកុកហើយគាត់កុកអាចសំកុកបន្តិចទៀតបានទៅសំកុកក្នុងគុកហើយចាបន្តិចទៀតបានទៅសំកុកក្នុងគុកហើយចាខ្លួនគាត់កុកក៏ថាយើងកុកខ្លួនគាត់នឹងកុកចាលោកសំស៊ីហ្នឹងម៉េចអីគេមិនភ្លេចចុងថាលោកសំស៊ីនឹងកុកលោកសំស៊ីមិនកុកទេចាលោកសំស៊ីនេះអានេះអត់ដែររំលោភអានេះផងខ្ញុំសួរលោកសំស៊ីចាប់គុកមិនកើតបើដែររំលោភអានេះមនុស្សដែររំលោភអានេះມັນចាប់គុកមែនទេមនុស្សដែលរំលោភកិច្ចព្រមព្រៀងទីក្រុងប៉ារីសទៅចាប់គុកមនុស្សណាអត់រំលោភអត់ចាប់គុកអញ្ចឹងកិច្ចព្រមព្រៀងនេះចែងថាអ្នកណារំលោភកិច្ចព្រមព្រៀងមានន័យថារំលោភគេហៅថាគំរាមសម្លាប់ចាបិទសិទ្ធិសេរីភាពចារំលីប៉នេះរំលីប៉នោះចាមានន័យថាធ្វើឲ្យប្រទេសជាតិទាំងមូលអត់អីគេហៅថាអាណាធិបតេយ្យចាធ្វើឲ្យប្រទេសជាតិទាំងមូលមិនអាចការពារទឹកដីបានធ្វើឲ្យប្រជាជនក្រខ្សត់វេទនាលួចលុយរត់ចាអាហ្នឹងក៏ជាតតោតែលោកសំស៊ីអត់បានអីសោះហេតុអីបានលោកសំស៊ីមានតោបើលោកសំស៊ីគិតមើលមកហៅលោកសំស៊ីសាក់អ្នកតោហៅតំណាងរិទ្ធិសិទ្ធិអ្នកតោចាហៅភូមិគុំសង្កាត់សាក់អ្នកតោចេញនៃការចាប់គេហៅអ្នកតោចាគ្រាន់តែគេលើក9វិជ្ជាកន្លែងណាចាប់តោអញ្ចឹងមកខ្ញុំថាអ្នកតោពិតប្រាកដគឺហ៊ុនសែនអ្នកតោពិតប្រាកដគឺក្រុមបព្វហ៊ុនសែនអញ្ចឹងមកខ្ញុំថាសូមឲ្យបងប្អូនខ្មែរ
chia cả bạn bè chỉ trốn chia phong công trai dừng cả tượng ao bỏ mua mình chia bỏ bong ôn cho rôm chỉ mùi khmai khmai tượng ao đang chèn nằm mộc bù mình chèn nằm mộc bong ôn thả bong ôn bàn này kia chả bàn chui xa rập hiệp chả bàn này kia chia chả bàn chui co sang con sầm bát chả bên năng bong ôn kia chèn nằm mộc chả bong ôn cả kia chả chui bong ôn này thả mình thu mình thoi tóc chả cầm ao giờ cái hai ta bình tăng tàu bay bị pro bằng ôn đằng khluôn giang ở trăm á bàn tay bầm bôn chiếc ca con ta mai tưởng à bồ ly tưởng à đó ao chào à chả cứ mà cho rôm ca nào mà phải đem tàu là làm bay ấy làm bay ở rồi khluôn làm bay mai son là phep bị pro mà phải bay tàu là cái mình ao lên cặp lưng mạnh khai tê chả ba nền nào lên cặp lưng mạnh khai nền nông đừng chọc cục chả bà phải bay tàu là mình ăn nhàn ao nền nào mạnh khai nền nào mạnh khai nền nông chọc cục giang khi nhâm sôm riệp mà đong tê ta con cầm lang con bẩn ly chả tiếng à mê ta đọc cái ao chánh chả con căn gặp lương chả sẽ sờ rong mà cho luôn được gọi kia chả đọc bên nắng bong ôn được hơn mà nửa cọ ai chả ăn ai căn gặp lương ăn họ cọ ai ê squat sờ tay bật bật cọt khen thái chẳng sờ squat sờ tay bật bật cọt đấy chẳng squat khi tự co khai bật bật cọt đấy ê mà đang lên bàn squat lại ê đọc sờ rong cực kia chẳng chả để thầy đá nơi sao ta ăn ai cao kia tịch cho ai ta cục máu chả và mua bên chica còn tập đọc khoát sờ rong khoát nè con bơi đỏ khách sờ khách mà cắt anh đấy đại ý nên sao mà anh qua đó sao mà anh qua đó chả chờ mơ bị thơ mất mà chờ mơ bị thơ mất chứ à đâu ta ui sao giờ bị thơ ở lính sao anh buồn đọc quá ấy sờ lòng mùi đại sờ lòng mùi đại chả cho sùa chắp à nó sùa chắp mày à sùa chắp mòn mày này nhóm râu cần lười sùa là mì mai gậy láng chẳng hạn chả mì mai gậy láng bầm râu cần lười sùa đại cô gần ba chả con thằng trẻ lớn tất chết chả con thằng trẻ ao xa xa chả con thằng tài miền này ta sờ lạnh cốt sờ lạnh cái nông này cả là áo rôm sờ lạnh cái nông này áo rôm chả chẳng bao bồn chồ lấy đó chả con bởi lý thường oa bởi mũi bây giờ đọc khảo áo chào liệt sờ bột liệt sờ rong chả hai môi tiệt con căng cặp lưng bê nó sủa lại à nà cái căng cặp lưng bắn khoái sủa một vị hoàng vô vị ta cắt tôi là ICC không ôi cho mơ bị bay luôn bởi vì chỉ khi ta có bị khát ngọt đấy chả từ ở linh ôi bạn phải lắng bắt ở linh chắc anh ý cho vị ta nè đọc cái đạo Facebook mơ cho vừa lắng ngóc vị ta nói không vị ta nói không à bông ngơ bởi muốn vị chắc cả đi vị ta cái này đi vị ta cắt hít chui mà này cái bông râu mốc khi ta có bật phóng anh đọc khao chào đại đọc khao chào đại ngày đi sợ bài chật mình thấy bông bồn sao mà đâu chứ cứ chẳng nẹ cà phê giật trầy nẹ cà phê giật trầy trò côn sao anh phải khuôn khiêm pra bông bồn hai bông bồn này chắc cả hôn sai màn anh rốt rụi bàn tê đời chứ đây sao mong ôn cả bạn phải chỉ chân thằng ó mê ta chả cầm vô khuôn tê chọc cục chứ nô hôn sai màn anh rốt rụi bàn tê vì bố xâm đây là bỏ hôn sai này dì rốt ngay chả cứ bàn thọt tục ở hai dân mong ôn này chứ cả bạn phải chân là bàn dì sao chả mong ôn chỉ nè cầm trô bần tay mong ôn bàn dì tê dân mong ôn này rụi khuôn chả con tệ mong ôn đọc cái ai đọc cháu mà cho rôm thằng ở kia bỏ mũi cá cứ dân nơi lời play thằng ó chả bỏ mũi cá cứ chỉ thằng ngay để không ai tìm tiêu rồi phim cứ chỉ thằng ngay để tiêm tiêu là thịt bị chia tay tay bong ôn cầm khoa rừng lục xăm xí màu màu thằng ngay nu chúc bắt tôi tẩm màu chả bong ôn cầm phay cầm prui nên lớp bị phục lâu nấy chả bật tay thay bật tay na cao cứ vì nó không này thằng ngọ chả bị phục lâu thằng mua cái cặp bông có hai ai mà phải chôn mày răng này na cái phải chăng miền này ta này na cái cướp đại ca hồn sán ban này ta nẹt nó cầm bông cơ cầm tích năng bài khôn ai răng này na cả đâu tay tay cướp bật tay thằng ngọ này chả bật tay thằng ngọ này cái ban này gì thằng mày cái nắp bát sừng đuôi chi từng ăn miếng tàu cái nắp bát sừng đuôi chi từng ăn chả cứ chi cái nắp bát cướp là thi bị chi tập tay cứ chi cái nắp bát chả cái đại chăm tiết chả cứ chi nắp tháp bẩn rất là thi bị chi tập tay chả dân protein na còn đau cứ mình ai chả thưa tam đại ca hôn sáng bản tế protein na còn đau cứ mình ai cầm tích năng bài luôn ai bản đá chả mình tích tiết bằng bông cung để vô tế chả mua tất tiết trên là tập hòa lái chả nít cứ chỉ riêng là ba bị phục lâu chả bằng bông mơ đó mai cái đặc chặt nơi chi đài nó chả đặc chặt đặc chặt vừa thay được bật phía đào chỗ đào chỗ thế à thay á mai với à chả dân vậy từ đi trong sáp dân tay bị nít kiểu thả to à yun gặp banh chả banh cho banh ăn mê đấy đặc chặt cho chết rốt tới rốt tới khát ngọt đấy chả chết rốt phát bẻ ngọt chết rốt đi tới chả cả nó rốt tăng mình vô phòng này có ta chứ chứ năm mà bỏ một rồi cài sắp bấm bà lắm chồng cơn thì hiến sạc khảo ơ à này dây trời sạc cà bà tù nè
ងទេនកោកប៉ៃក៏ស្រាក់ខោអត់ដែរតាចាស្រាក់ខោរោរុះដែរតាចាដឹងហើយអញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនថាចំនួនទៅជំរុំណាចាបងប្អូនណាក៏ដឹងដែរចាគឺគេដាក់ចឹកដឹកចាក់នៅខែភ្នំដងរៃចាបងប្អូនណាសັບតយូអិនកោះប្រជុំជាបន្តទៅចឹកអុសកោះកងនិយាយជាមួយអាថៃហ្នឹងនិយាយមកអាថៃអាថៃបើខ្វាក់កុំឯណាក៏មកដែរមានតែណាគេច្រើនជាងគេចំនួននោះរ៉េបជូជីម៉ែអាសាហាមកគឺខ្មែរយើងចាគុំមកឲ្យព្រៀតព្រៀតព្រៀតពេញទឹកដីថៃអូយពីដល់មកនោះក៏ដើរស៊ីមកមានប្រាក់ខែទៅចាខ្មែរដែលរត់ទៅស្រុកគេដឹកអាបាក់ជំរំថៃយូអិនឲ្យប្រាក់ខែចាមួយខែដូចម្នាក់បាន100ដុល្លារជាងចាអូឡើយទៅណាបានប្រាក់ខែបាត់ហើយគឺប្រទេសគេទាំងអស់ចាគឺគេចិញ្ចឹមយើងឲ្យលុយអាថៃទៀតអាថៃឲ្យលុយវាមកចូលទេចាថៃនឹងគឺចាំតែយកចំណេញយើងចូលបោះអីយឹមសវណ្ណហើយដឹងចូលបោះយឹមសវណ្ណមិនអត់យល់សំអាងអីថារបបសំរងស៊ីរីកចម្រើនចាឥឡូវភាសាហ្នឹងត្រឹមត្រូវចាយើងមិនអាចដឹងថារបបសំរងស៊ីរីកចម្រើនទេប៉ុន្តែយើងទៅគិតថាចេះរបបហ៊ុនសែនតាំងពីកាន់5 6អាណត្តិមកចាមានន័យថាម៉េចចាមានន័យថាអស់កោះត្រល់អស់ដែនសមុទ្រមានន័យថាជនជាតិចិនជនជាតិខ្មែរយួនចូលពេញមានន័យថាយ៉ាងម៉េចមានន័យថាប្រទេសខ្មែរទាំងអស់ប្រៃអស់សាអស់ប្រឹកអាមេរិកជឿនលឿនណាចាជឿនលឿនប៉ុណ្ណាក្រៅដេដុងឃៀចាដេនីតទូថេកធឺនចាឌីម៉ង់ក្រាតគូថាដឹកនាំល្អណាចាគេថា Republican ពេលបោះឆ្នោតគេត្រូវដូរទៅ Republican Republican គេថាអនុវត្តល្អណាជឿនលឿនគេត្រូវដូរមក Democrat អញ្ចឹងយើងអត់តានភ្លក់រសជាតិលោកសំស៊ីចាយើងត្រូវតែឥឡូវកុំថាឡើងរបបលោកសំស៊ីលោកសំស៊ីដឹកនាំគណៈបកសង្គ្រោះជាតិដឹកនាំឥឡូវវាចូលដល់ដំណាក់កាលសុយចាមានន័យថាហ៊ុនសែនមិនគោរពលទ្ធិវិជាតបតៃនោះអញ្ចឹងកន្លែងណាថាហ៊ុនសែនល្អណែយើងមិននិយាយថាលោកសំស៊ីល្អយើងនិយាយថាហ៊ុនសែនមានកន្លែងណាល្អមានកន្លែងណានោះនៅខ្វាយទៅងប់ហើយមាននៅខ្វាយទៅងប់ហើយគាត់នៅអត់ទទួលស្គាល់ថាហ៊ុនសែនល្អនៅតែទទួលស្គាល់ថាហ៊ុនសែនល្អអញ្ចឹងមានគាត់មកនៅព្រៃពីខ្ញុំយកខ្ញុំយកយកអីចុះយកយកអាកំភ្លើងមួយបាញ់ឲ្យធ្លាយកាព្រៃឲ្យធ្វើខ្វាក់មាន់ចាពូអីតាសែនខ្វាក់មាន់ចង់ខ្វាក់មាន់អានេះបើចង់ខ្វាក់មាន់មួយទៀតចាអានោះមកយកកាព្រើងកាព្រើងបាញ់ឲ្យធ្លាយកាព្រៃទាំងពីរចាអត់ធ្វើអីទេចាពូបំណងគាត់ខ្វាក់មាន់អញ្ចឹងឲ្យខ្វាក់មាន់មកខ្វាក់អានេះខ្វាក់លើកោកចឹងខ្វាក់មន់ចាខ្វាក់មន់ខ្វាក់អញ្ចឹងហ៎ចាខ្វាក់មន់គេខ្វាក់យប់តានេះខ្វាក់ទាំងថ្ងៃទៀតចាខ្វាក់ទាំងថ្ងៃទៀតអញ្ចឹងលេងឲ្យដាច់ទាំងពីរចាអនាគតទៅដឹងតែកើតមហារិច្បំពង់កហើយបងអូនចាកំបីអនាគតខ្ញុំកើតអីក៏បញ្ហាដែរសំខាន់ឲ្យតែជឿនទៀតខ្មែររស់ចាទោះបីខ្ញុំកើតមហារិច្ខ្ញុំកើតជំងឺខ្ញុំកើតអ្វីដោយសារខ្ញុំមកនិយាយ Facebook ខ្ញុំពេញចិត្តខ្ញុំប្រាប់បងអូនខ្ញុំពេញចិត្តបើខ្ញុំដេកឡើងខំនិយាយរាល់ថ្ងៃកើតជំងឺមហារិច្ខកើតជំងឺអ្វីវៃដោយសារតែបំរើពួកបរដ្ឋខ្មែរនឹងខ្ញុំដេកឡើងបញ្ជាក់ម្ដងទៀតគ្មានអ្នកណាគេមានតោះទេគឺកេតឡើងមិនអោយអ្នកណាគេមានតោះទេគឺកេតឡើងទទួលចាសុបាយចិត្តពេញចិត្តនឹងអ្វីដែលកេតឡើងធ្វើណែសួរសួរខ្លួនហ្នឹងចម្លើយចម្លើយនឹងពេញចិត្តហ្នឹងអាបំតាន់ពេញចិត្តទេថែមទៀតឥឡូវបើចង់ដឹងថារីកចម្រើនឬមិនរីកចម្រើនសាក់មើលសិនចាអញ្ចឹងមកខ្ញុំថាប៉ុន្តែពួកហ្នឹងក៏និយាយមួយកាត់ចាស់ចាស់យើងតទៅទៀតទៅឥឡូវនាងខ្ញុំសូមបញ្ជាក់កន្លែងនឹងមួយទៀតឲ្យច្បាស់សឹមនាងខ្ញុំតទៅមុខទៀតមែនទេបងប្អូនចាខ្ញុំចង់ជម្រាបថាចេះ9វិជ្ជាហ្នឹងគឺយើងចាប់ចោលបានច្រើនណាស់និយាយខ្លីប្រៅទៅ9វិជ្ជាចាប់បានចោលច្រើនណាស់ព្រោះអាចោលកាអាភ្លើចាចោលកាចោលភ្លើអាលឹងបោកថ្កាចាអវិជ្ជាចាអាចោលខ្មែរតាអាចោលហ្នឹងវាកំពុងរស់នៅក្នុង75សម័យនេះគឺប្រើសអ៊ីនធឺណិត Facebook ចាគាត់ឲ្យកូនគាត់ទៅរៀននៅ West Point ដែរប៉ុន្តែត្រឡប់មកវិញចាវាទឿដោយសារអំណាចព្រះការអំណាចព្រះការអត់មានសិទ្ធិសេរីភាពអត់មានសិទ្ធិមនុស្សចាធ្វើឲ្យមនុស្សវាទឿមនុស្សវាអត់ចេះច្បាប់ចាដល់អញ្ចឹងទៅអាចោលអត់ចេះច្បាប់ដល់អញ្ចឹងទៅដូចខ្ញុំនិយាយអញ្ចឹង9វិជ្ជាចាគឺយើងចាប់ហ៊ុនសែនបានហើយចាច្បាប់ជាអ្នកចាប់មិនមែនខ្មែរជាអ្នកចាប់ទេចាមិនមែនយើងអ្នកគ្រីជាអ្នកចាប់ទេគឺច្បាប់ជាអ្នកចាប់ចាដូចជាតាខៀវសំផនតាទួនជាអញ្ចឹងទោះបីគាត់បំពេញកាតព្វកិច្ចអបប៉ុណ្ណាក្រោយតែច្បាប់ជាអ្នកចាប់ចាប់ពីព្រោះគាត់អាចបានធ្វើ true commission អញ្ចឹងច្បាប់គឺជាច្បាប់ហើយចាចាប់ពីពេលនេះតទៅយើងត្រូវទទួលស្គាល់ទាំងអស់គ្នា9នេះឆ្កាចាជនជាតិខ្មែរត្រូវតែចាប់
จ้ะจับอุตีมหุ่นซานโยมาดักกุกไอ้บานโปรเวสำหรับขมายจานนะเวบัมพลายขมายจานนะเวทเวตกบกหมอนิงกรบแบบยางจ้ะเวเยอเตอร์เวลุ่ยตักได้เอายูนดำมาลองจ้ะเวคลามทองเปียเมกจ้ะได้ขมายเหม็นได้มาเวเรเยอเตอร์ได้ขมายเหม็นได้เออเวเรได้ตาเวเรจ้ะได้ระบายเยอะตัวอักเรียให้ก็เหมือนจะกรรมสัตว์ระบายเยอะได้ก็จะกรรมสัตว์ต่อกนต่อใจต่อใจลุ่ยระบายเยอะจ้ะบัสนาเวเร่งลุ่ยอายุนต่างอักจังตายเยอะในกนใจระบายเยอะตะรุ่นอะไรนะจังเยอะถอยแต่จับเวดักกุกไอ้บ้านปมบูมิจการอ่านวัดจะมาต่อขี้มันท่าหุ่นสั้นมันท่าในนาเต้จะไปเป็นในตอนตั้งไม่ดักน้ำกระเอาไม่ดักน้ำแต่กระเอากลายมากังกับกระเอาแต่ดักน้ำกระเอาบะเส้นเจียจะก็บักตักได้ขมายเอาไปจับกุกโดยตะเคียนเลยจะเยื่องเหมือนเหม็นจับต่อหุ่นสายเลยจะขย่มจังในยีธาเยื่องยกจะบักกาปีตักได้ระบายเยื่อจะไม่ดักน้ำกระเอามวยนากระเอาเห็นแต่ก็บักตักได้เห็นแต่ลุตักได้โอเคจะไอ้ดักกุกโดยขี้เนี่ยมันอ่านหนูกลัวเลยจะบอกกูจะบอกไปมันเอาเลยจังปอบบัววิชการอ่านหนูวัดนี่อ่านหนูวัดไอ้การสอบสมองผิดพ่อประหยัดสมองผิดพ่อประหยัดจุนจิตขมายให้บ้านในเกตบ้านจ้ะบ้านในเกตพ่อจำนั่งต้องออกเรียจ้ะก็ขมายมีประคายปู้มีกายทานอย่างไม่บ้านโกนใจตื่นเรียนมันต้อนามกังจ้ะบองอ่อนตะเฮียนเนาะจ้ะแต่เชียยุติชนกาเปียตักได้นู่จ่าเล็บบังชีวิตนู่จ่ากดเหมือนตำแต่บานประคายโปเต้กองกดเหมือนตำแต่บานตุเรียนเต้กูฟรีกูอเมริกันเกตเอาโยลุยทลายตะเฮียนนี่จ่าเตียนกูฟรีจ่าไปโปรกัดกายตะเตอร์ทเวกาไอ้กระด้างกูเกยกโยลกัดจึงเกยกูเกยกกัดจานจึงเกยจังตะเฮียนนั่งเกยเอาอย่าพอลจึงนั่งจานนะไปโปรกัดกูจึงมนุษย์ได้มีก้นสมบัติจานได้กาเปียตักได้ขมายจังเนี่ยบานก้นสมบัติมวยกูตะเฮียนเนี่ยบานคนสบัดถึงอ๋อคือปรดขมายถึงอ๋อจังคนสบัดปีเนี่ยจนจิตขมายมือนาก็จองมาได้จังให้คนสบัดตีใบจะไม่ดักน้ำกาวกาวนากระเอาจะเอาตะกัดลุตักใบอายุนลุตักใบอายุนจะเอากัดจับกุกโดยตะครีเลยเนี่ยยังจองมาจังจ้ะไม่ในบางผลไม่ดักน้ำนากระเอาเอาแต่มากระเอาเอาแต่เห็นลุตักใบจะไปดักกุกโดยตะครีเลยเนี่ยมันเลิกเลยไงจะสายกระเอาซีกระเอาคากระเอาเนี่ยกาวเดียกระเอานะกุ๊กได้แต่เคลียร์เลยเอาแต่ลุกตักได้เอาจูนมาลุกตักได้เอาจันมากุ๊กได้แต่เคลียร์นั่งไงขมิ้นมุกนักสิสำคัญจึงอ่ามุกมาร้อยปันสมุยปอนโซนสามสับปรามกิโลมัดเกรเลยเนี่ยเยอะฮะสั่งกระเอาซีกระเอาคากระเอาจ้ะเอาแต่ลุกตักได้ขมายจับกุ๊กได้แต่เคลียร์เลยเอาจะมาจ้องจนจิตขมายจ้ะปมบนไม่ชิกาเงื้อดำใบจับปุ่นจนประกำจับอุตีมวยนะจับเมจาวมวยนะได้ไปลุกตักได้ขมายอันแล้วปีมนบันตอตะติดจับไอ้งัดกุกหมองจับไอ้งัดกุกหมองไปโปรให้ได้ว่ามึงไงจนจิตขมายว่ามึงไงปอรักขมายจ้ะเวกะตะขมายนอกขมายอำนาจบัญชังอำนาจระบายยืนเต้อบัญชังกำลังปิดเต้อบัญชังสักดอมปิดเต้อปมบ้าไปจักรยืนเต้อตะบัญชังสักดอมยืนกึอำนาจบับมาไปใบตัวลาคากระดองซีกระดองแสนกระดองแต่เห็นลุ่ตักใบเอาจนบอร์เตนะจับกุกได้เคลียร์แม่ได้จับกุกได้เคลียร์เลยเอ๊ะอ่านแล้วมันยิ่งต้องฉับต้องเคลียร์น้าป้าไปจีจนเป็นยันไหนน้าป้าไปจีจนนี่ยิ่งเอาไปสมาร์ทคลีจะมาคิดโจจะสลับแม่ได้บอกปอนสบับออนรัดจิตจับเจ้าคนไหนจับเจ้าคนใส่จ้ะขยมชิงอนนะให้ไอ้สกขมายยวนจันเลยจันเลยจับไปชิงอนจ้ะเลยสกขมายนะจันจิ้งเกิดยวนนะจันจ้ะปันดาวิ่งตอนจ้าเหม็นเต้นเต้จ้ะบ่เหมือนจังกิเธอไปเชื่อมันเตะตาบ่ลูกสามสี่ดักน้ำก็เนยชนะชนะลูกกำสกาชนะดักน้ำก็เนยชนะชนะได้ปันในตะขมายจานจึงวีปันตาตันติ๊กตีดิยวนไปจานจึงยิงไปเนาะบองโปนายจ้ะเธอไปเชื่อมันเตะเต้สายชนะเราเธอไปเชื่อมันเตะเต้อันไหนชนะเราเธอไปเชื่อมันเตะเต้อันนี้ชนะเราอันนี้จะเราจ้ะอาจุคำชนะเราจ้ะอันแล้วเธอไปเชื่อมันเตะเต้ขมายชนะเล็กติ๊กเธอไปเชียร์มาเตะตั้งตาสั่นเชียร์เราโยนจานจีงยังทำไมเชียร์เก๋งจังมันยังต่อสู้รถไฟต่อสู้เนเปได้โยนติ๊กจีงแต่โยนจานจีงสมาร์ตโต้จ้ะไก่ล้างชักต่อสู้ไว้แต่ตีหายตีไก่ออกกลางจ้ะนั่งออกกลางออกกลางต่อสู้ขึ้นเชียร์เก๋ไออารมณ์เขี้ยวมั้งมีมวยนี่ชอบจังหวะนั่นไงตีเตะไปง่ายชักต่อสู้ไว้ต่อสู้จานเก๋ชอบเตะไงจ้ะต่อสู้ตาตะบันพันมายาวมีนจุ่มนั่งดาวจนเจ็ดขมายจ้ะบัตต่อสู้เงิบโดยตรักเชื่อต่อสู้วะรอตั้งไงจ้ะสะยกลอยแต่ติงใดนั่งยูนนั่งตื่นบานอัดอันยี่ตรกลายนี่จ้ะมันเนี่ยทาทองนะจ้ะ
นังไงจมูกใส่เอาไปทรังยังนังติดสมองติดไปทับทรังหนุ่มใส่เอาไปเปล่าจ้ะปู่ไอ้จ้ะวิมันโจ้เจ็ดสำเร็จจมมันเอาเยอะมาเก็บโจ้เจ็ดสำเร็จเยอะหนุ่มไปลาไปกูดเจียมกลาตังเอาไปซ้อมหมกเลยเนี่ยนี่ยี่ไอ้เก็บบำปะบำเบานังอีไอ้ไอ้เก็บเมาอัดไงบำบุญไปจักรเด็กจอดเข้มยีมารองเนน่าสู้เข้มทำเมาอัดเนน่าสู้เข้มสู้ยังตังอัดจังได้ได้ประเด็กไม่ได้มาไอ้มันมาสู้เกสู้ไอ้จังน่ะได้มาไอ้จะดูยังเป็นเตะมวยจังไต่เตะอัดมันไต่เตะอัดเตะไอ้เตะอันจะอึกเจียอจะสู้แกเตะอัดเตะไอ้ฮะสู้แกตาอัดตั้งเตะไอ้ไงได้ไอ้ประเด็กขมายประเด็กมาไอ้ไงเจ้าตาดาสู้แกจังนั่งไงขมายกระทำไม่ใช่อัดปุ่นบ่อเลยเตะแกกระตายนะเตะแกกระตายเลยแน่ยีตามตรังประเด็กประเด็กขมายประเด็กระบำไม่ไอ้เจ้าประเด็กขมายเจ้าระบำขมายแกเหมือนเต้ายังไม่ประเด็กระบำแกยีตกเจ้าไอ้เด็กนั่นเลยขมายตาตกไอ้เด็กแกอาเมย์เจ้านั่งไงบ่มบ่เวชกาเนน่ากระตือได้ไปปลุกให้ได้มันเตะเมจ้าเอ้ยบ่มันตั้งเตะเยอะอาเมจ้าเด็กอาเมจ้ากระปงจังเด็กเหรอใช่สู้ไอ้นี่ไม่ได้ยังไงอ่ะตกจังตกอาเมจ้านั่งไงเตะระบายเยอะจ้าจะยังแต่เด็กไงนั่งไงเตะระบายเยอะจ้าจะยังแต่เวงไงนี่เตะขมายอ่ะมีได้ยังไงประจีประขมายต้องอ่ะจิกรรมสัตว์นะให้มาดาโซเกจังนี่เฮ้ยสู้แต่เมื่อเดี๋ยวยังอันเป็นพลังรังอันนี้สูงแต่ยังอันเป็นพลังรังเวตาเลยแต่เธอพลังต้นนะเธอพลังต้นจ้ะเวตาเธอเหมยยุนแต่พลังต้นจ้ะขมายมีนพลังรังไอมีนพลังต้นอาณาชเนียรังงาต้นจ้ะบองบองนั่งไอ้ขมายมีนพลังรังในยูยอกมาไปเวตาลักไอ้ตำการพลังรังในยูยอกอายุเวตาพลังต้นไอ้จะมือมันลองเล่นจะมวยวีวะไม่ได้บองบองเย่เย่แต่ไอ้ก็จังเล่นจะมวยวีไรโอ้ยตั้งปิดขยมยีเฟซบุ๊กแล้วเธอปั่นเย่เย่มองเย่เย่ตาขยมในคางไก่ลังขยมในคางไก่ลังเราเย่เราตาในคางไก่ลังเมื่อเต้บ้านยังพลังเริงวีพลังต้นอารังนาต้นอาชีจีงเออรอสักจ้าเว้ยจ้ายังพลังเริงในนิวยอร์กวีพลังต้นในยูนตาสารก็ได้อับพลังต้นจ้าขมายน่ะพลังเริงอาไลน์ตลาดกาอาเราเจ้าจับดักกุ๊กอาน้องวีจังอ่ะแกเฟกอาไม่กังแต่เฟกเฟกจับดักกุ๊กไปเฟกก็สาวเอ้ยจองก็สาวยัยรอมือทั้งไงผมบุญเนี่ยนี่เย้ประหารเชี่ยมันหมกเตะตีดอ่ะตีดอ่ะได้ไหมไอ้เตะไหมไอ้มาสู้กันยังตีดอ่ะจ้าอาสู้แกจ้าก็จ้านั่งสู้ตาสามาเตะไหมไว้จ้าเตะยิงจังเตะสมานักบ้านจังเตะอะไรบ้านจังเตะใส่กบ้านจังเตะข้างใส่กบ้านกำลังการอันนี้บริยัตสารจับดักกุ๊กก็จ้าแต่การอันนี้อ่ะบริษัทจะตสารจับดักกุ๊กมาดองตีดอ่ะชมหันตัวอเมริกันมองถึงด่าไงลังสังเกตอเมริกันของจะการอะไรปุ๊บบาดใส่หินจับดักกุ๊กลงมาไปลงมาไปลงมาไปกับเรามานั่งไงอเมริกันสังเกตปอนเยี่ยอเมริกันฮะยมมองตาสานสังเกตติดเลยไอ้การอะไรไปจับดักกุ๊กเอ้ยรอเมื่อใดตาสานคลาจะได้ได้นะจ้าเป็นนักตาสานลูกมาฟีแหละลูกมาฟีอ่ะลูกมาฟีลูกตูดทำไมเยอะจ้าแต่ดองอะไรนะไอ้ดังจับเวียนอะไรนะเด็กบังกว่าเวียนดังปะพลูยังไงจ้าเวียนสังเกตไอ้สังเกตแล้วบริการอะไรไปจับดักกุ๊กได้เออรอเมื่อใดจ้าลูกมาฟีตาเจยี่อันนี้อันหาวีเมย์เจ้าเท่าเจียงนะจ้ะบ้าไปเพลอจังจ้ะนั่งไปยืนจนการอันนี้ไปจับดักกบเอ๊ะนั่งไงอันนี้ไปเฮในจังดังไหนตาจ้ะจังดังไงเจียวมวยแต่สายนะตอนเลงจังจ้ะขมายยืนจังเหมือนตอนเตยฉลาดจังไงลังจีน่ะดักเนื้อมกบาลเลยจ้ะจำเมื่อสตรีมันเนี่ยนี่เทยการปานคลาไม่ในบองปนจ้ะสตรีมันเนี่ยนี่ชีวิตระบาวิคือดำไปจีดได้ชีวิตระบาวิคือดำไปจนจีดขมายจ้ะโอ้บองปนขมายมาเมื่อไงลังจังอ่ะมาสลับไงลังจังอ่ะจ้ะจำตุกนะมาเซนโยพองอ่ะมาเซนมาโยพองเวสห้ากระตรอมนั่งมาเซนเวียงโยเต้นะเอ๊เนี่ยสนาจิตบัดประกอบกันนะจ้ะมาเซนเจ้าฟังเซนเจ้าฟังลอยดาลกอสบายจัดนะติดติดละอเมอร์ฮะไอ้ละอเมอร์เชียงนังติดสกมายบันครีอ้าวบันขมายไอ้เองฮะสกมายบันครีอันนั้นบันครีจับไอ้ดากบไอ้บันเล่งจับเล่งขมายตาไอ้บันเล่งจับเล่งไงเจ้
មកដូចយួនដែរដាក់ថាមនុស្សល្អចាមនុស្សល្អមើលមុខវាចាមិនថាខ្ញុំចិនមុខយួនមើលវាមុខយួនជាងខ្ញុំទេតោះមកគ្នាចាមុខខ្ញុំចិនមិនថាយួនមើលមុខវាមកមុខវាមុខខ្ញុំអាណាយួនជាងមកវាចាវាដល់ត្រកខ្មែរបាញ់លេងអាអាណាបាញ់លេងចាប់ឯលេងបាញ់លេងចាប់លេងហ្មងអឺល្អសើចដែរតាអេឥឡូវយើងចូលសាច់រឿងណាចាឥឡូវខ្ញុំសុំចូលសាច់រឿងទៅចាមិញយើងត្រូវនិយាយចឹងដើម្បីឲ្យបងប្អូនខ្មែរយល់ថាប្រមូលឆ្កាហេតុអីបានងើបចាងើបគឺដើម្បីអីចាប់ជនប្រកាដាក់ទុកពីព្រោះហ៊ុនសានគាត់រវល់តែឆ្កួតឆ្កួតនឹងឆ្លោះនឹងខ្មែរឆ្កួតនឹងគំរាមខ្មែរឆ្កួតនឹងចាប់ខ្មែរដាក់គុកចាគេហៅសបាយដៃសបាយដៃចាប់គេដាក់គុកយីពីសបាយដៃមកគាត់ភ្លើភ្លេចការពារខ្លួនឯងចាមនុស្សខ្លះចឹងឯងវែងចាឆ្កួតទៅចាដល់ចឹងភ្លេចការពារខ្លួនឯងគាត់ទៅចាប់គេដាក់គុកចាំមើលដល់ថ្ងៃគ្មានណាការពារខ្លួនឯងចាប់ហ៎អញ្ចឹងបានវិញខ្ញុំចង់ថាហេតុអីបានគាត់ត្រូវចូលគុកហេតុអីបានត្រូវគាត់ខុសច្បាប់ពីព្រោះគាត់អត់តន់បានបង្ការគណៈកម្មការអត់ជួយ commission លុយរបស់គាត់ស្ទើរពុកលួយគាត់ខ្លួនឯងក៏សម្រាប់ប្រជាជនគាត់ខ្លួនឯងបានដេញប្រជាជនចេញពីដីធ្លីចាគាត់ក៏ជាសមាមិននៅក្នុងខ្មែរក្រហមហើយគាត់មានអាខេសជាច្រើនដែលគាត់បាញ់ហ៊ុនសំបាច់ចាគាត់សម្រាប់ជាច្រើនអញ្ចឹងគាត់អត់មានច្បាប់ការពារទេអញ្ចឹង9វិជ្ជាគឺគាត់មិនអាចរស់បានទេដូច្នេះសូមជួនជាតិខ្មែរដែលជាគណៈប្រជាជនចា9វិជ្ជាត្រូវតែចូលរួមជាមួយប្រជាជនដើម្បីប្រជាជនចំណាំមុខបងប្អូនថាបងប្អូននេះបានចូលរួមជាមួយនឹង23ដុល្លារចូលរួមការពារច្បាប់ចូលរួមសារភាពនៅទីនោះទៅបងប្អូននឹងរួចខ្លួនចាអញ្ចឹងឲ្យច្បាស់កងតាប់ទាំងអស់គឺដោះកៅអៅចោលចាដើម្បីឲ្យកងតាប់នោះបញ្ជាក់ថា9វិជ្ជានឹងអត់មានបានគ្នាទេចាសន្តិភាពចាគឺអត់មានអាកំភ្លើងទេដូច្នេះបើអ្នកណាមានកំភ្លើងយើងចំណាំមុខបានអេចំណាំមុខបានចាអញ្ចឹងខ្ញុំក្រចង់បញ្យោត្រាំនឹងចាចាំយើងចូលសាច់រឿងបន្តិចណាចាបងប្អូនខ្មែរខ្ញុំសូមបញ្ជាក់អាកន្លែងនេះបន្តិចទៀតចាលោកសំស៊ីខ្ញុំក៏បានចាក់កន្លែងនឹងដែរសោះអមិញនឹងចាឥឡូវសូមចាក់បន្តិចទៀតក៏បានដែរពីព្រោះនីតិនឹងក៏មិនសូវច្រើនប្រហែលណាឥឡូវខ្ញុំអត់ចង់ចាក់កន្លែងហ្នឹងប៉ិនខ្ញុំក្រណបញ្ជាក់បងប្អូនថាលោកសំរងស៊ីបានចេញសេចក្តីថ្លែងការណ៍សមអីហ្នឹងថាសូមឲ្យពលរដ្ឋខ្មែរទាំងអស់6វិស្ការត្រូវតែងើបឈរទាំងអស់គ្នាជាមួយនឹងគណៈបកសង្គ្រោះជាតិជាមួយនឹងតំណាងរាជសង្គ្រោះជាតិជាមួយនឹងលោកសំរងស៊ីអញ្ចឹងឲ្យច្បាស់ណា6វិស្ការខ្ញុំក្រណបញ្ជាក់ម្ដងទៀតទេចាបងប្អូនកំភៃចាប្រទេសណាក៏អត់មានអាចគេថាមានន័យថាដើរបញ្ច្រាស់លទ្ធិប្រជាធិបតេយ្យបានទេប្រទេសណាក៏ដោយត្រូវតែចូលរួមជាមួយលទ្ធិប្រជាធិបតេយ្យមានន័យថាគោរពគោលការណ៍លទ្ធិប្រជាធិបតេយ្យគោរពគោលការណ៍ហត្ថលេខីនៃទីក្រុងប៉ារីសអញ្ចឹងប្រទេសណាក៏ដោយគឺมันអាចគេហៅថាបិទឬច្រកដើរនៃលទ្ធិប្រជាធិបតេយ្យបានតែខ្ញុំក្រុមបញ្ជាក់ឲ្យបញ្ជាក់ទៀតណាត្រៀមកម្លាំង9វិជ្ជាងើបទាំងអស់គ្នាចាប៉ុន្តែដូចខ្ញុំនិយាយចឹងកុំភ្លេចកាត់អានេះទាំងអស់គ្នាណាចាបើបាននេះកូពីខ្លីៗអញ្ចឹងណាចាអានឹងគឺល្អមែនតើខ្ញុំចង់ឲ្យបងប្អូនកូពីអានឹងចាពេលហ្នឹងគឺថាគូតខុនតានឹងគ្រប់គ្នាខ្ញុំចង់ឲ្យខ្មែរ16លានអ្នកគឺកាត់អានឹងគ្រប់គ្នាចាអានឹងគឺជាច្បាប់ការពារបងប្អូនអានឹងគឺជាច្បាប់ការពារទឹកដីអានឹងគឺជាច្បាប់ចាប់ជនប្រកាសទៅដាក់គុកចាអានេះខ្លាំងជាងគេខ្ញុំរោចោររោឡើងគឺមានអានឹងឯធំជាងគេអញ្ចឹងនាងខ្ញុំគ្រាន់តែបញ្ជាក់ត្រង់នឹងឲ្យបងប្អូនយល់ចាដើម្បីកុំឲ្យបងប្អូនហ្នឹងភ័យខ្លាចចាខ្មែរក្រោមហៅថាយួនមែនទេភ្លើមកចានាងឯងមែនខ្មែរក្រោមទេមិនឈួតខ្ញុំហៅថាភ្លីភ្លើមានខ្មែរក្រោមឯណាគេភ័យចង់ងប់ចាពេលខ្មែរកណ្ដាលវាស៊ីដាច់ទៅខ្មែរក្រោមមកតស៊ូមិនបាននេះនាងឯងបន្លំខ្លួនទៅខ្មែរក្រោមនាងឯងថាខ្លួនឯងខ្មែរក្រោមមានខ្មែរក្រោមភ្លើដូចនាងឯងនោះមានទេមានខ្មែរក្រោមហ្នឹងគេភ្លើអញ្ចឹងឯងបើកណ្ដាលវាស៊ីដាច់ទៅតែតស៊ូវាកាច់ខ្មែរក្រោមរាល់ថ្ងៃសង្ឃឹមអាកណ្ដាលអាកណ្ដាលងើបអាកណ្ដាលរស់អាកណ្ដាលនោះវាទៅជួយខ្មែរក្រោមចាំមានមីលងើបោកឆ្ងាខ្មែរក្រោមឯណាធ្វើដូចនឹងឯងចឹងខ្មែរក្រោមក៏ចូលរួមជាមួយគេឡើងខ្មែរក្រោមក៏ចូលរួមជាមួយប្រជាប្រដ្ឋខ្មែរនេះឆ្នាំ98លោកសង្ងើបដូចច្រើនបាតកម្មជាមួយលោកសាក់ម៉ាស៊ីអ្នកណាគេប្រសងខ្មែរក្រោមមីតូរយោហ្នឹងណាមីតូរយោបឡំទៅខ្មែរក្រោមខ្វាយជំនាន់គេយកខ្មែរក្រោមអាយុនបឡំទៅខ្មែរក្រោមគឺអាណាគេអាខ្វាំងយ៉ាងមើងអាចារមានបោកបើដាក់ក្បាលដាក់មកពោកទៅមកជាមួយគេឡើងចង់ធ្វើឯងណាខ្មែរក្រោមមានភ្លើមានខ្វាយក្រោមណាក៏ធ្វើអញ្ចឹងមានយន្តចង្រៃនៅនឹងឲ្យឯងពួយពួយហ៎នេះខ្វាយក្រោមណាក៏ភ្លើអញ្ចឹងឯងខំជួយចង់ងប់កម្មជាកណ្ដាបើវាស៊ីដាច់ទៅឯងងើបរួយដែរមានខ្វាយក្រោមណាភ្លើរីឯងអញ្ចឹងមានអ
miền này dồn chẳng rây nữa, bà làm theo khai cao, xa khiêm chứa lại, dồn xình, khai cao xình. Nè, chỗ khiêm chỗ đâu ấy, nè, cầm phơ đặc nhau mất, nè, xa khiêm tích bê cái. Nè, thôi anh thử khai cao, mơ mơ quê, mà một, mơ mơ quê. Chứ mơ quê mà nụ lọ, mà nụ lọ chẳng rây vô ấy. Nè, mà nụ ạc ra, đạp lòng tắc đây kế, mà nụ lọ tăng nà dồn chẳng rây vô. Lôi ta tắc đây kế, nè, miền cách bơm riêng từ con bà rí. Vìa chỉ nè, cho rùm sẽ nghe đó. Nên là lùi tặng đây kê kê tí. Nên à sẽ cây đâu, à sẽ cây dưa. Nè, à bà bù sẽ lại. À bà bù sẽ lại. Nên ngay, à bà bù tắt. Nên ngay, chừng rây bây giờ. Mà bà lâm á, khuôn ai khăn. Chẳng bà lâm thơ mật. Nên ngay, đã bè chăm chăm ngay cơ. Nên, mình khai cao nó kẻ phơ chăm. Bà kẻ đá xì đạch, ta to xô bây cắt. Nên ngay, nên ngay, chấm chăng rô mục. À bà lâm thơ khai cao mùi tiền. Chấm chăng rô mục vì đó. Nè, chấm rô mục vì vô á. Chẳng chẳng rô mục vi dụ. Nâng ấy, hà má thôi đôi kê phơ chẳng. Thôi tạo vi xì, xì bài kê xì cử tụ chẳng. Nâng ấy, kê nà mấy căng. Nhi ai xì hamburger, anh xì hamburger đó mấy. Đại chom chom hả. Nê, xì hamburger ta đi, nhờ niên ấy. Tẹt chung cơ miên hamburger xì đây. Nhưng ai miên làm chi, chung cơ miên làm chi đây. Cô nè anh ta đi, cô chung người ta đi đây. Nâng ấy, thôi ai nà phơ phơ. Chô mà lỡ ghi lỡ ngơ. Mà tao, cô có ba chai xì đây cơ hả. Bạn phơ nàng ấy mày vô chẳng ray nàng ấy bật phì láng chong ấy chong mầm bật dương băng này mày bôi sợi cây đong mày sợi cây dưa mày bỏ phôi tắt nhắm cái đầu đại tá mình cạch bầm ri từ con bà ấy nên lên tận đây kỳ trò đi trả cho bách co ai ông ngoạp mỏng xem giờ mình tao sầm lạc vô là sọc vía tại cầm tích à vô chẳng ray vô là sọc mai hả cầm tích là sai giờ cho bắp mà cầm tích vía chấp hai mắt và co lại từ ra thay bài mình mà và làm từ ra thay bài mình ngày cao ngày mất cầm bà hơn liên biên tập đây kề nó đại chom chom chăng mà à bôi sợi cây dưa à bôi bà bôi tắc à bôi đề là chan tập đây hôm nay mình chết cọ mình chết nơi đây bà nơi tập đây kề mau mày mau lo chia đây mau đầm lớp vô đây kề nè mà đâu giật đây không ai rồi bấm mày ở bia nàng ngay chạm mày chăm tôi có tao đầm đó chăm chia cái đại tao đầm đó chăm chia cao tí đó mình ai nơi xưa đây mình ai vô cọ tao xưa đây tao làm đắt chết đấy, tự do panty bật, à panty đăng, bắt đăng cho bà panty tôn này vô, chả mà à đăng nà tôn, à chứ nè. Đó ư ta, mình chừng lại vô, mình vô chừng lại vô, nâng ấy, chùm cái bông rô mục. Rô mục mình vô chừng lại vô, nâng ấy, cả mà chìa cao mai anh ấy, mà bà lâm đừng thức ai mong, mình ấy, bà lâm bà này nam xanh, bà lâm bà mình gạch lắng. Chui mà này, bị pro hay đấy. Nên ai xì hamburger, không có xì hamburger đấy. Nên ai xì pizza, không có xì pizza đấy. Vậy, sao mà không là ngôn ai nhảy bà làm ấy. Cho nên muốn này bà làm ăn. Cho nên ấy, cầm cất sao nó. Nên ai, nhảy xì ấy không xì nâng đây. Này, nhảy chì lá, không có xì lá đấy. Con này tâm hạ chơi này, con không có tâm hạ chơi này đấy. Bộ mình cứ dốn ta lên với khăn răng chừng. Cầm khát với. Bà dốn lo chơi cả mình này. Tại dôn lo chia nó cái mà thơ chẳng. Dôn mà khát tay cái lo rồi. Tại dôn cái trầm trầm. Tại dôn ấy hát đi. Chẳng xì đây ai sửa sửa mà hông. À nếp ăn sửa mà hông. À mục chẳng chẳng. Dôn cái đâu. Chân cái đâu. Bà tê nát cái đâu. Bà cái lo dừng rạp ăn. Bà viết đây là chẳng cũng rạp ăn. Mơ mót sao ta thâm hình. Này mơ mót sao ta thâm hình. Cho mọt nên anh ở thâm hình, mình là ai dây. Nhiền đi. Dạ, mọt bị ở thâm hình mà không bằng sợ về dây. Mình đi mà dồn cái chả ta. Mình dồn khám ế nó dồn cái chả mà không. Nâng ơi, ui, nè. Mà đóng nè xe xoay cái sợ dồn mà không. Ừ, dồn mau mình tên à. Dạ, thế chứ nghe ai bị vô mà không. Đặc biệt khá thơ. Nâng ơi, anh chè mơ đấy còn xe xoay dồn chẳng không. Nâng ấy, lên ở đó là vì ở đó là nà này mà. Nâng ấy, khám ai cọm hay ta dùn mến tế. Mình khám ai cọm nó cái phơ chẳng. Nâng ấy. Nhóm cái nà ư đó. Vì xâm đáy với, vì xâm đáy với mình bươn với đây. Sẽ bài nát tích tiết là ô mơ. Chương nâng tiết sọc mai bánh khỉ. Nha,
បងប្អូនចាំមើលចាខ្ញុំចង់ឲ្យបងប្អូនរៀនស្ដាប់សម្ដីនៅស្រុកខ្មែរដូចនៅរੂអញ្ចឹងអ្នកណានិយាយការពិតដឹងតែគុកបាញ់អ្នកណាហ៊ានមកនៅខ្មែរចាម្ដងនិយាយចេះម្ដងនិយាយចុះចាខ្ញុំមិនមែនថាម៉េចទេចាខ្មែរក្រោមក៏មានខ្មែរក្រោមគេល្អដែរប៉ុន្តែខ្មែរក្រោមខ្លះក៏មិនខ្មែរក្រោមល្អដែរចាក្ដៅមិនដឹងអាណានៃប៉ាចាយួនខ្លាញ់ក្រៅខ្លាញ់ខ្លួនជាខ្មែរក្រោមច្រើនណាស់ចាតាមកប៉ិតវាមិនមែនយួនវាមិនមែនខ្មែរក្រោមទេណោះឥឡូវខ្ញុំសូមចូលតែរឿងមួយទៀតចាខ្ញុំសូមចូលសេចក្ដីរឿងត្រង់នេះចាកុំឲ្យខាតពេលឯងខំជួយឯងខំជួយខ្មែរចង់ហត់នឹងអវិតាវិខ្មែរក្រោមវាមកជេរឯងខ្ញុំសពណាចាមីខ្មែរក្រោមចង្រៃយោអីចាតាមកប៉ិតវាយួនវាថាខ្មែរក្រោមចាមានខ្មែរក្រោមខ្មែរក្រោមគេមានល្អណាមកកណោសាខ្មែរក្រោមល្អប៉ុន្តែមានខ្មែរក្រោមខ្លះមកជេរខ្ញុំចាអានឹងហៅវាខ្មែរក្រោមចាខ្មែរកណ្ដាលលាយទៅចាទៅជួយខ្មែរក្រោមរួចចាំមកថាវាបន្លំទៅខ្មែរក្រោមហ្នឹងហើយចាំណាចាចូលអ្នកណាខមមិនមិនដូចឈួតហើយមាត់អ្នកណាក៏មានថ្មិញដែរអើនឹងមានមាត់យាយហ្នឹងមិនអត់ថ្មិញណាមាត់យាយអត់ថ្មិញបើបរទេសឬយួនឬគេសើចយើងវិញក៏តាកុំឆ្លោះគ្នាខ្មែរដូចគ្នាហ្នឹងហើយយូយូនធ្វើខ្មែរណាបើងប់រាល់ថ្ងៃងប់នឹងយូយូនទៅខ្មែរតាមានបរទេសណាមកឈ្លានពានទឹកដីយើងនិយាយអស់ហ៎មានតែយូតយកទឹកដីយើងហ្នឹងហើយយូនវាបន្លំខ្លួនទៅខ្មែរហើយនិយាយតាមតងយើងមិនឆ្លោះគ្នាមួយវាទេបើយើងគ្រាន់តែប្រាប់បកដាលិចចាកដាលលីមានអាចទៅជួយខ្មែរក្រៅយើងនិយាយអស់ចាហ្នឹងហើយកុំឆ្លោះគ្នាមិនចាបំជ្រុងមួយយូនតែឆ្លោះជាមួយអាមេរិកាំងបើអាមេរិកាំងវាមិនស៊ីដីយើងមកបើឆ្លោះមិនឆ្លោះគ្នាមួយយូនតែឆ្លោះគ្នាមួយប្រាំងបានស៊ីដីយើងមកបើមិនឆ្លោះគ្នាជាមួយយូនតែឆ្លោះគ្នាមួយអង់គ្លេសមិនស៊ីដីយើងផងរាល់ថ្ងៃឆ្លោះជាមួយយូនហើយចាបើមិនឆ្លោះមួយយូនខ្លាំងជាមួយយូនណាមកវាស៊ីដីហើយបានសោកមែននេះបងប្អូនចាអឺខ្លាំងឡើងខ្ញុំសុំណានេះតាសានថ្ងៃនេះក៏ជួបទូត3មែនណាខ្ញុំចង់ឧទាហរណ៍ទូតអាមេរិកមួយមកឲ្យបងប្អូនស្ដាប់ឯណាចាអានឹងគឺជាឯកសារចេញពីអាប្រេសនោះប៉ិនខ្ញុំមិនដឹងទេប៉ិនសំខាន់ខ្ញុំចង់ចង់អានឯកសារវាសិនអូខេសម្ដេចដែលចូលសានអ្វីៗដែលកម្ពុជានិងអាមេរិកបន្តធ្វើគឺពង្រឹងទំនាក់ទំនងទ្វេភាគីបន្ថែមទៀតពិសេសរដ្ឋបន្ទឹងមិត្តភាពនិងកិច្ចសហប្រតិបត្តិការចាគាត់ជួបអាមេរិកចាគាត់ចេះនិយាយល្អហើយចាអូខេយើងចាប់ស្ដាប់សំណេរគាត់ចាយើងអាហ្នឹងมันដឹងចម្លើយចាមនុស្សយើងគេដាក់ភ្លៀងក៏មិនឲ្យឆ្លោះគ្នាទេចាអត់ឲ្យចោតគេទេចាយើងស្ដាប់គេសិនដូចអ្នកខ្លះដើរនិយាយថាអូខ្ញុំហ៊ុនសែនខ្ញុំហ៊ុនសែនទិញចាខ្មែរថាមានតែសត្វទេដែលវាជឿគេចាបើសិនតែមនុស្សគេស្ដាប់ឃ្លីបខ្ញុំសិនចាស្ដាប់បកស្រាយសិនចាអាប្រេនូក្រៅកម្មាតន់និយាយស្ដាប់វាសិនវានិយាយពីស្អីណាអាហ្នឹងมันមនុស្សមានឆ្កែទេចាដាក់ភ្លៀងជឿគេចាមានឆ្មាដាក់ភ្លៀងជឿគេចាក់ទុកឡាយឆ្កែឆ្មាទៅដល់បានចេះជឿគេចឹងមីមួយនេះអសេស្អីទេខ្ញុំចេះស្ដាប់ទេចាអសេអសយួនអីខ្ញុំរឺខ្មែរកោចាកុំអសេមកទៀតខ្ញុំអត់ចេះស្ដាប់ទេមានបងប្អូនខ្មែរក្រោមណាចេះបកស្រាយទេខ្ញុំមិនចេះបកស្រាយទេណាចាមិននឹងជាស្អីស្អីទេនេះចាខ្ញុំអត់ចេះបកស្រាយទេបងប្អូនអើយថ្ងៃនេះពួកយួនឬមីកសាកតោបយួនចាមិនមែនអសយួនទេអសតង់ខ្មែរក្មេងនិយមបំបត្តិអសខ្មែរអូខ្ញុំអត់ចេះមើលអសហ្នឹងចាមេតាក៏មកសេមកអញ្ចឹងខ្ញុំមិនចេះបកប្រែថាម៉េចហ្នឹងចាខ្ញុំក៏មិនចេះមើលដែរនេះចាមិននឹងជាស្អីស្អីទេបកប្រែមកសាស្អីគេនេះតាខ្មែរគេអីដាំម៉ាយគេអូយងប់អីដាច់ខ្យល់ខ្ញុំចាថៃមិនឲ្យយើងចូលប្រទេសគាត់តែយើងចូលតាមណាចាក់កំភៃកន្លែងហ្នឹងត្រូវតែបានចូលឥឡូវខ្ញុំសូមអបេបកស្រាយទាំងអស់គ្នាចាពេលវេលាយើងចេះរំកិលហើយចាអូខេចូលសាច់រឿងយើងបន្តណាចាថ្ងៃអានពេលហេតុអីបើខ្ញុំ
ចូលចិត្តឲ្យអានសិនសុំនិយាយស្ដាប់សិនសុំនិយាយចាខ្ញុំចង់ឲ្យជនជាតិខ្មែរយើងចារៀនសិនសុំតែសុំដើរទៅប្រាប់គេចាបើយើងអត់រៀនចឹងយើងដើរទៅប្រាប់គេខុសហ៎ងាប់ហើយវាប្រភេទសេរ៉ូមស្ងួតលាបក្លៀកណែអញ្ចឹងបានឲ្យខ្ញុំបិទចោលណាវ៉ាសេលីនស្អីគេនេះអាប់មីតចាប់ថែម្ដងទៀតខ្ញុំបិទចោលចាហ្នឹងឯងបិទចោលណាខ្ញុំបិទចោលចាបើកុំឲ្យយកពាណិជ្ជកម្មមកផ្ញើទៅផ្សាយនៅក្នុងទំព័រ Facebook ខ្ញុំណាចាខ្ញុំប្រាប់ខ្លួនខ្ញុំរៀនលក់ផងចាខ្ញុំមិនចេះរោស៊ីខ្ញុំក៏ចេះរោស៊ីដែរប៉ុន្តែមិនមែនទេនយោបាយកុំឲ្យច្រឡំជាមួយនឹងការរោស៊ីចាវាខ្ញុំនិយាយអត់ទៅខ្ញុំនៅស្រុកគេចាខ្ញុំបាញ់ចៃច្បាស់លាស់ណានយោបាយរោស៊ីចាខ្ញុំអត់មានឲ្យមកដាក់ពាក់ព័ន្ធនៅក្នុងកលែងខ្ញុំនយោបាយឯងខ្ញុំប្រាប់ឲ្យចាខ្ញុំអត់ចង់ឲ្យពាក់ព័ន្ធចា Facebook ខ្ញុំគឺសម្រាប់តែនយោបាយឯងចាអូខេខ្ញុំសូមអានណាសម្ដេចដាច់ចូលហ៊ុនសែនអ្វីដែលកម្ពុជានិងអាមេរិកគាត់ចូលទូតគេថាទូតអាមេរិកកាំងបានចូលជួបថ្ងៃហ្នឹងតែគាត់និយាយសមអញចាអូខេអ្វីៗដែលកម្ពុជានិងអាមេរិកបន្តធ្វើគឺពង្រឹកទំនាក់ទំនងទ្វេភាគីបន្ថែមចាពិសេសរឹតបន្តឹងមិត្តភាពនិងកិច្ចសហប្រតិបត្តិការលើយើងចង់ដឹងចាយើងចង់ដឹងគាត់ហើយបន្តិចទៀតអាស៊ីសេរីគេនឹងទៅសម្ភាសទូតអាមេរិកហើយទូតអាមេរិកក៏គេអាចដាក់នៅតាមគេហៅថាអគ្គរដ្ឋទូតចាគេមានអាភេករបស់គាត់គឺ US Embassy ចាគឺចាអញ្ចឹងគង់ថាបានទេណាចាខ្ញុំចង់អានអានេះចាមានអ្នកគេបោកអត់មានអ្នកគេបោកអានមុនហើយចាភ្នំពេញនៅរុស្ស៊ីថ្ងៃទី23ខែតុលា2019នេះសម្ដេចដេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានអនុញ្ញាតឲ្យលោក Patrick Murphy ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារចាក្នុងជំនុំនេះសម្ដេចដែលចូលហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រាប់លោក Patrick Murphy ថាចាប់ពីពេលនេះតទៅយើងនឹងធ្វើការជាមួយគ្នា good news ចាអាមេរិកាំង good news ចាអូខេចាចាំខ្ញុំបកស្រាយចាគាត់ថានឹងចាប់ពីពេលនេះតទៅនឹងធ្វើការជាមួយគ្នាអញ្ចឹង good news សាមញ្ញជួនពៅគាត់បាន good news មួយចាអូខេធ្វើការជាមួយគ្នាបន្តទៀតជាពិសេសគឺធ្វើយ៉ាងណាពង្រឹករដ្ឋបន្តឹងមិត្តបន្តឹងមិត្តភាពកិច្ចសហប្រតិបត្តិការវិស័យមួយចំនួនដែលមានស្រាប់និងទៅលើវិស័យសំខាន់ៗដទៃទៀតសម្ដេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែនបានគូបញ្ជាក់ផងដែរថាអ្វីៗដែលកម្ពុជានិងអាមេរិកបន្តធ្វើគឺបន្តពង្រឹងទំនាក់ទំនងទ្វេភាគីបន្ថែមទៀតដោយសារកម្ពុជានិងសហរដ្ឋអាមេរិកមានការសហការគ្នាលើគ្រប់វិស័យនិងមានចំណុចដែលបានឯកភាពគ្នាជាច្រើនហើយក៏ជារឿងធម្មតាក្នុងទំនាក់ទំនងទ្វេភាគីតែមានចំណុចខ្លះដែលត្រូវការពេលវេលាដើម្បីបន្តធ្វើការជាមួយគ្នាចាគាត់ថាគាត់ត្រូវការពេលវេលាចានោះមានន័យយ៉ាងម៉េចចាមានន័យថាគាត់បាទថៃក្រោយហាណាទៅក្រោយចាសាំតិចទៀតកំភ្លេចចាគាត់ថាគាត់នៅ baby ចាពេលណាលោកសាមស៊ីថាប្រយុទ្ធប្រឆាំងចាត្រូវត្រឡប់មកវិញច្បាស់លោះហើយចាកើប្រយុទ្ធប្រឆាំងជាមួយហ៊ុនសែនហ្នឹងចាត្រឡប់មកវិញច្បាស់លោះហើយចាតាសាំថាសុំពេលបន្តិចជាមួយអានោះវាមកមែនតើអត់បើវាមកមែនតើចាសុំពេលបន្តិចអញដើរថៃក្រោយអញដើរថៃក្រោយចាឥឡូវសុំចូលតិចសិនណាចាយើងស្ដាប់ណីយើងរៀនស្ដាប់ណីចាធ្វើជាមនុស្សតើរៀនស្ដាប់ណីបានជោគជ័យហេមកនេះបកកែមកនេះខ្លាំងខ្លាចាឥឡូវស្ដាប់សិនណាចាសម្ដេចដេជោហ៊ុនសែនក៏បានគូបញ្ជាក់ដែរថាអូខេអ្វីៗដែលកម្ពុជានិងអាមេរិកបន្តធ្វើគឺបន្តពង្រឹកទំនាក់ទំនងទ្វេភាគីបន្ថែមទៀតដោយសារកម្ពុជានិងសហរដ្ឋអាមេរិកមានការសហការគ្នាលើគ្រប់វិស័យនិងមានចំណុចដែលបានឯកភាពគ្នាជាច្រើនហើយក៏ជារឿងធម្មតាក្នុងទំនាក់ទំនងទ្វេភាគីតែមានចំណុចខ្លះដែលត្រូវការពេលវេលាដើម្បីបន្តធ្វើការជាមួយគ្នាលោក Patrick Murphy នេះចង់ដឹងចាត្រូវបានតែងតាំងជាឯកអគ្គរដ្ឋទូតថ្មីរបស់សហរដ្ឋអាមេរិកប្រចាំកម្ពុជាដែលបានថ្វាយសារតាំងជូនព្រះករុណាព្រះបាទសម្ដេចនរោត្តមមុនីមនីតសីហមុនីព្រះមហាក្សត្រនៃកម្ពុជាកាលពីពេលថ្មីៗនេះកន្លងទៅលោកកៅកំហួនចារដ្ឋមន្ត្រីប្រតិភូអមដំណើរនាយករដ្ឋមន្ត្រីបានថ្លែងប្រាប់អ្នកសារព័ត៌មានក្រោយចំនួនពិភាក្សាការងារថាក្នុងចំនួនពិភាក្សានេះចាចង់ដឹងវិញថាអីចាសម្ដេចដេជោហ៊ុនសានបានស្វាគមន៍និងអបអរសាទរចំពោះលោក Patrick Murphy ដែលត្រូវបានរដ្ឋាភិបាលអាមេរិកតែងតាំងជាអគ្គរដ្ឋទូតប្រចាំកម្ពុជាសម្ដេចដេជោហ៊ុនសានបានបញ្ជាក់ប្រាប់លោក Patrick Murphy
ចឹងដឹងនេះចាក្រោយពីថ្វាយសារតាំងជួនពោព្រះមហាក្សត្រនឹងជួបជាមួយសម្ដេចរួចហើយគឺលោកឯកអគ្គរដ្ឋទូតអាចចាប់ដើមជាមួយនឹងមន្ត្រីរាជរដ្ឋាភិបាលកម្ពុជាផងដែរលោកប៉ាត្រិកម៉ូហ្វីក៏បានថ្លែងអំណរគុណចំពោះសម្ដេចដេចោជានាយករដ្ឋមន្ត្រីកម្ពុជាមិនភ្លេចជានាយករដ្ឋមន្ត្រីចាគេត្រូវការអនុយុត្តរដ្ឋមន្ត្រីនឹងចាដែលបានអនុញ្ញាតឲ្យលោកបានចូលជួបសម្ដែងការគូសមនឹងពិភាក្សានៅពេលនេះជាពិសេសលោកពីប៉ិតជារិករាយផងដែរដែលថ្ងៃទី23តុល្លារត្រូវបានទទួលស្គាល់ជាថ្ងៃបុណ្យជាតិរបស់កម្ពុជាអាចូលមកទីដែរតុងជីសមវិញអាប្រែនោះវាអត់ហ៊ានដែរតាវាខ្លាចតិចតិចគេទៅចំពោះលោកប៉ាត្រិកម៉ូហ្វីចាអាប្រែនោះវាខ្លាចងាប់ដែរបងនេះទៅសានខ្លាចងាប់ដែរតាអើខ្ញុំអាកន្លែងនេះខ្ញុំចង់បានជប៉ុនទៅ23ដុល្លារអាមេរិកទៅ23ដុល្លារអាឡឺម៉ង់ទៅ23ដុល្លារអឺតាសានម្ដងនេះគឺតាត្រូវតាត្រូវក្រោយនេះកន្លែងនេះតាគេឡាក់ទីពីសមហីចាំមកគេថាគ្រូទីគ្រូទោះទីគេឡាក់ខ្លាំងជាងគ្រូអីគេសានសូនិកទៀតអឺទីតាសានងប់ងប់ទីសានដាច់កោដាច់កោទីសានចាប់គុកចាប់គុកអូហ្នឹងហើយស្រួលទីចង់ងាក់អាមុខឆាច់តាសែនហ្នឹងសាអេកន្លែងនេះសុំអានម្ដងទៀតបងប្អូនណាក៏ចង់ស្ដាប់ដែរមែនទេសាអូល្អមើលមែនតែនហ្មងឡើងស្រាប់វាមិនខុសមែនស្រាប់វាមិនកោចាវាសតាទីមុនទុកទៀតវាសតាទីមុនទុកទៀតចាអ្នកខ្លាំងទីមុនអញ្ចឹងណាអាហ្នឹងគេអ្នកខ្លាំងអានម្ដងទៀតសិនកុំឲ្យបងប្អូនណែសអត់យល់ឥឡូវចូលម្ដងទៀតសិននេះកន្លែងនេះបងប្អូនចាអូខេលោក Patrick Murphy ក៏បានថ្លែងអំណរគុណសម្ដេចដេចោរដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីប្រទេសកម្ពុជាចាដែលបានអនុញ្ញាតឲ្យលោកបានចូលចាភាសានឹងគឺអាប្រេនូនិយាយបើថែមថយចាកុំអាដែលបានអនុញ្ញាតឲ្យលោកចូលជួបសម្ដែងចាវានិយាយពីលោក Patrick ចាដែលបានអនុញ្ញាតឲ្យជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅពេលនេះជាពិសេសអូខេជាពិសេសណាលោកប៉ិតជារិករីផងដែរលោក Patrick ណាលោកប៉ិតជារិករីផងដែរដែលថ្ងៃទី23តុល្លារត្រូវបានទទួលស្គាល់ជាថ្ងៃបុណ្យជាតិរបស់កម្ពុជាអាយ៉ាអាយ៉ាអាយ៉ាដូចជាមិនសូវស្រួលពីសារនេះមុតម្លេះនេះបងប្អូនគិតម្ដងទៀតសិនឥឡូវម្ដងទៀតណានេះរៀនគិតម្ដងទៀតអូខេជាពិសេសលោកប៉ិតជារិករីផងដែរដែលថ្ងៃ23ដុល្លារនេះត្រូវបានទទួលស្គាល់ជាថ្ងៃបុណ្យជាតិរបស់កម្ពុជាអឺចូល23ដុល្លារតាមម៉ូត្រីបក៏ទៅជួប23ដុល្លារអូខេចូលសិនលោកម៉ូត្រីបលោក Patrick Murphy បានជម្រាបជូនសម្ដេចដេចោផងដែរថាមុននឹងមកកម្ពុជាលោកបានជួបជាមួយនឹងលោកប្រធានាធិបតីដូណាល់ត្រាំនិងរដ្ឋមន្ត្រីការពារជាតិអាមេរិកផងដែរនឹងបានឃើញទំនាក់ទំនងរវាងអាមេរិកនិងកម្ពុជាសម្ដេចដេចោបានធ្វើការបងប្អូនប៉ែជាមាននិយាយដល់លោកម៉ាត់អើប៉ែមាននិយាយប្រផ្លើសលោកផាត្រិកទីដឹងចាតែចាំមកអាប្រេនោះវាប្រផ្លើសក៏អត់សិនចាតិចទៀតគង់ឲ្យដឹងចម្លើយនៅអាមកមួយផ្នែកទៀតគឺអគ្គកុងស៊ុលសាសារដ្ឋអាមេរិកតែម្ដងឬក៏ចាក់ EVOA RLA ហ្នឹងចាគឺគេនឹងទៅសម្ភារចាលោកប៉ាត្រិកដាក់ខ្លាំងខ្លាំងណា23ដុល្លារគឺជាបុណ្យជាតិនេះបងប្អូន23ដុល្លារបុណ្យជាតិអីហេបងប្អូនខ្ញុំសួរបងប្អូនម៉េច23ដុល្លារបុណ្យជាតិអីលោកប៉ាត្រិកថាតើទទួលស្គាល់23ដុល្លារគឺជាថ្ងៃបុណ្យជាតិចាបងប្អូនណាបងប្អូន23ដុល្លារគឺថ្ងៃបុណ្យជាតិអីហេជួយឆ្លើយគ្នាមកទំព័រ Facebook ជាសារអ្នកស្រុកខ្មែរណាចា23ដុល្លារបុណ្យជាតិអីចាឥឡូវនិយាយអស់សិនចាំយើងចោទៅចោទៅទៀតមែនទេ23ដុល្លារលោក Patrick បានចាត់ទុកជាថ្ងៃបុណ្យជាតិ